Xôm chuồn rương ca cầy. Lúc này nếu nâng bây giờ mình đã sắp đáp cho tì cơ rụp nâng cho tì rập án và cùng lúc nạ xa chỉ thamấy một căn chân nơi rừng bây giờ mấy đã thay nít khi bạn tự tù là comment bì bây giờ mất ở khi bạn thử rừng ca kế chôn bây giờ mình đã sắp nằm. Đối chứ này chẳng nâng thả ta rừng hình mình ở tầng này khi làm sao nhanh lạc nếu xô vài rộng bây giờ mất tạm năng sắp đáp cho mình được chẳng bạn đối tờ từ. Rương ca cây cư chít na prea hoa prea riêng nị bốn rô bò prea bát ong đuông. Hai trâu bàn bò bòm xài đòi Phật-sa-sa-na bàn đất nơ Phật-sa-sa-kara-ch bì bòn pram rôi pram buôn cư sa-kara-ch mùi bòn pram buôn rôi xam sập buôn. Nơ khăn ông sạch rương nây prea riêng nị bốn prea ong bàn pchoap sạch rương ca cây tư nâng rương chít gom nát rô bò prea sa-ma-sa-mput cư chi rương mùi đa kê chát tục thà chi rương chi đọ. Bọn tài nơi khăn ông sạch rưỡng ca cây, có chi rưỡng mùi liệt rõ đang thla thla anh ông bì xích đầy sài hà, riêng kẻ tân hà ca mạc cùn. Riêng rộp ông bì xâm rõ nì rì đo sạp xoay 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 khăn ông cam kệ lẽ, đo xoay mô nô rôm nô phong đài. Đôi chân này rưỡng ca cây, cứ chi rưỡng chi đọ mà giang khai anh khai, đã thơ ở dương kịch hà chi rưỡng chi đọ bà lòng. Đại nẹ nị bốn phư ao nẹ án miên á râm chung bẹ chung bình khăn ông xích đầy sài hà phá em trò chạy phát cơ bọt đò chì riêng trâu mùi. Rương ca cây chì rương xích đầy bì xa trái chất chạc xa và miên bật đầy mùi hơi mùi tiết mân chè sọp sọp. Rương ní trâu ban lược dục một phư bọt sạc xa khăn ông ạ xo xa lạc mai cụp cụp chung nọn. Hết ní rương ca cây ban chì rụt chì riêng sơ cụp mạch thàn khăn ông xong cung ạ xo xa lạc mai. Rồi hốt đo nẹ sọc, nẹ phùm, côn khám mênh tôi ta tiếng lại phòng. Tha ba nô nàm nẹ, miên chất xa và, bắt đô phá mân chê sọc sọc. Nẹ sọc, nẹ phùm, tay đâm nê chê thả. Mê ca cây, rư srei ca cây. Hai thêm tiếng miên chê bro bro phong đại thả. A ca cây, rư bro ca cây tiết phòng. Ca sắc xa rương ca cây, dương sân kết khơi thả. Tiếng xìm tiếng khmai sất tay miền rưỡng ca cây đôi khỉ. Tại nơi tì ní dương mình lực dược mộ này dì tha ta nô nà châm lòng pi nô nà tì. Bọn tài đạm bay cầm oi miền ca cho lòng khỉ rô viên xìm nâng khmai. Dương nâng lực dược phép khô khỉ khlạc khlạc. Khăn ông sạch rưỡng mộc thua ca sạc xa bong hàn trua trua đôi to tử. Nơi khăn ông rưỡng ca cây xìm bộ rõ đại ban rùm rẽ xa nai hà. Chỉ mùi ca cây miền rô hốt đo tư pra mùi nẹ. Nông nụ miên đô chìa bẻ bát bồ mật tọt, cử rút, cun thoán, nê xâm phâu chạm, mê cháo, nâng sạch nô cô sợi tịp. Trong này rương ca cây khmai, bộ rõ đại ban rùm rẽ chi môi ca cây miên tại bay nẹ tỉ. Cư bẻ bát bồ mật tọt, cử rút, nâng cun thoán. Rương ca cây khmai, trâu ban bánh chóp, trâm dục niên ca cây, tư bánh đai bông bì lịch sạp nơi cân đa sạm một. Ai ca cây xìm, ban bánh tò nị dây âm pín, nê xâm phâu chạm, chào sạm một. Nâng sạch nô cô sợi tếp ban chui sân cửa bông bì rộ bọt niên ca cây nụ. Nơi khăn nông rương ca cây khmai, nẹ nị bốn ban tâm lẹ cầm hoa tiếng sông tư lờ niên ca cây. Trong nay ca cây xìm, nẹ nị bốn hạ đô chia xâm ra tô cầm hoa niên ca cây chiền. Khăn nông trong nông bộ đọc tiếng pra mùi nẹ, đại ban rùm rẹ chi mùi niên ca cây. Cư miên tay pi nẹ tế, đại miên ca prôm priêng pi niên. Cư bẹ bát prô mật tọt nâng sạch nô cô sợi tếp. Ai bỏ rõ bốn nẹ tiết sất sân tại bàn chắp băng khom rầm lộp lơ niêng tàng ọ. Cũng thoán khăn nông rương ca cây xìm ban xâm rạch ca rùm rẽ chi mùi ca cây đau ca chắp rầm lộp. Ai nê xâm phơ chạm đai rơ ca cây pi con đa sạm mốt nâng mê chào sạm mốt co chắp niêng rầm lộp phong đài. Bỏ rõ ti bà mùi đại ban chui niêng pi chào sạm mốt tư minh ca rùm rẽ sạm hà ca đau ca prôm priêng pi niêng. Rương ca cây khmai có ban bánh chắp chục vết na niêng ca cây. Trâm bạc bát bồ mật tọt dục niêng tư bánh đai bông bì nơi con đa sạm mốt. Hai cho sạm mốt ban bọc bọ lịch lông xay chi vật khăn ông kìa nụ tử. Trong này rương ca cây xìm vĩnh nẹ đại dục niêng tư bánh đai bông bì. Cư mân mên chi bạc bát bồ mật tọt nụ tử. Cư chi sạch chết riêch đại chủ. Nơi con đa sạm mốt ca cây trâu ban chui sông đôi xâm phơ chạm. Nê xâm phơ chạm ban chạp niêng rùm lốp khăn ông kìa nụ. Cái một tiết xong phơ chạm có thể khăn ông còn đập đáy chào sạm mốt. Hai mê chào sạm mốt ban chạp niêng băng khom rôm lộp tiết.
ពួកកូនចៅមេចៅសមុទ្រកើតក្តីច្រណែនចង់បានការកៃគ្រប់គ្នាទើបបង្កឲ្យមានការប្រយុទ្ធគ្នាស្លាប់រស់រហូតដល់ស្ដេចនគរស្រីទេពបានមកជួយនាងការកៃហើយបានខ្លួននាងដោយស្មោះស្ម័គ្រទោះជាយ៉ាងនេះក៏ដោយនាងការកៃពុំមានសេចក្តីសុខទេគុណធនដែលបានក្លាយទៅជាស្ដេចនៅពេលដែលក្រុមជ្រែករាជដេជោបានសម្លាប់ព្រះបាទព្រហ្មទត្តទៅហើយគុណធនបានសម្លាប់ក្រុមដេជោវិញបានលើកទ័ពមកច្បាំងសម្លាប់ស្ដេចនគរស្រីទេពហើយយកនាងកាកៃជាប្រពន្ធទី3ក្នុងចំណោមប្រពន្ធ2នាក់ទៀតតាមសាច់រឿងកាកៃខ្មែរយើងឃើញមានប្រុស3នាក់ដែលបានរួមរយៈស្នេហាជាមួយនាងកាកៃគឺព្រះបាទព្រហ្មទត្តក្រុងគ្រុឌនិងគុណធនសេចក្តីស្នេហានេះអ្នកនិពន្ធបានទម្លាក់កំហុសទាំងស្រុងទៅលើតួអង្គស្រីថាគឺជាស្រីចិត្តចៅខ្វើករកប្រុសព្រោះថាគ្រាន់តែឮថាមានបុរសសង្ហាមកលេងបាសការជាមួយព្រះមហាក្សត្រកាកៃនឹកមុំីចាប់ចិត្តស្រឡាញ់ចង់បានមកធ្វើជាស្វាមីភ្លាមអ្នកនិពន្ធបានបញ្ជាក់ថាពេលកាកៃឃើញគ្រុឌនាងបានញញឹមដាក់ចោលកន្ទុយភ្នែកដាក់គ្រុឌបណ្ដាលធ្វើឲ្យគ្រុឌទ្រាំពុំបានកំណាប់ត្រង់នេះសរសេរថានាងធ្វើជាធ្លាក់សោយសួរតែអំពើអង្សាគ្រុឌយល់សុដន់ណែនក្ដន់អរាព្រួយចិត្តចិន្តាស្រាវស្រាវប្រតិព័ន្ធបើយើងខំធ្វើការសិក្សាហើយធ្វើការវិភាគក្នុងសាច់រឿងនេះឲ្យបានល្អិតល្អន់យើងឃើញថាព្រះបាទព្រហ្មទត្តព្រះអង្គមានស្រីស្នំក្រមការដ៏ច្រើនលើសលប់ហើយម្យ៉ាងទៀតព្រះអង្គទ្រង់សពរាជហឫទ័យកំសាន្តនឹងលបែងលបាំទៀតផងដូច្នេះនាងកាកៃបានទទួលស្នេហាពីព្រះបាទព្រហ្មទត្តយ៉ាងណានោះវាជាការអាចកំបាំងមួយក្នុងន័យមួយទៀតកាលដែលនាងកាកៃចាប់ចិត្តស្រឡាញ់ក្រុងគ្រុឌនាងបានសម្ដែងនៅអាការកលមេយាធ្វើឲ្យលិចសុដន់ធ្វើឲ្យក្រុងគ្រុឌចាប់ចិត្តស្រឡាញ់ទប់ចិត្តមិនបានក៏វាមិនជាកលមេយារបស់កាកៃម្នាក់ឯណាវាគឺជាកលមេយាស្ត្រីគ្រប់រូបដែលជាធម្មជាតិបានតាក់តែងកាយឲ្យនាងនាងសុដន់ណែនក្ដន់ក្នុងទ្រូងរបស់ស្ត្រីទាំងឡាយវាគឺជាចំណុចចាប់ចិត្តស្នេហារបស់បុរសចំពោះស្ត្រីបើទោះជាស្ត្រីណាម្នាក់មិនចង់ពើងបង្អួតយ៉ាងណាក្ដីក៏ធម្មជាតិនេះបានលេចលៀនចេញមកជាធម្មតាដែរការស្លៀកពាក់តាក់តែងកាយរបស់ស្ត្រីរឹបរាងឲ្យសុដន់លេចធ្លោឡើងវាគឺជារឿងធម្មតារបស់ស្ត្រីតាំងពីសម័យអតីតកាលមកម្ល៉េះរូបអប្សរាចម្លាក់នានាពីបុរាណក៏បានបង្ហាញអំពីការតាក់តែងកាយរបស់ស្ត្រីយ៉ាងនេះដែរចំណែករឿងមួយទៀតនាងកាកៃដែលចាប់ចិត្តស្នេហាទៅលើក្រុងគ្រុឌវាគ្រាន់តែជាសេចក្តីប្រាថ្នាមួយរបស់ស្ត្រីគឺនាងមានសិទ្ធគួចចិត្តស្រឡាញ់នរណាម្នាក់ដែលខ្លួនពេញចិត្តនាងគ្រាន់តែមានចិត្តស្រឡាញ់តែនាងមិនបានប្រព្រឹត្តខុសរហូតលោតទៅចាប់យកគ្រុឌឯណាគឺគ្រុឌទេតើដែលចេះមន្តវិជ្ជាការប្រើល្បិចប្រើកម្លាំងចាប់នាងកាកៃយកទៅហើយវាក៏ជាអាចកំបាំងដ៏ជ្រាលជ្រៅណាស់ពេលដែលក្រុងគ្រុឌចាប់នាងកាកៃទៅតើនាងកាកៃពិតជាសុខចិត្តរួមរយៈស្នេហាជាមួយគ្រុឌពិតមែនឬទេបើទោះជាកាកៃមិនព្រមរួមរយៈជាមួយក្រុងគ្រុឌក៏ដោយនាងគឺជានារីភេទម្នាក់ធម្មតាធម្មតាមានកម្លាំងទន់ខ្សោយតើនាងអាចមានសមត្ថភាពគេចផុតពីក្រុងគ្រុឌបានដែរឬទេតាមសាច់រឿងគ្រុឌបានចាប់ចិត្តស្រឡាញ់នាងកាកៃខ្លាំងណាស់ហើយបានប្រើវិធីលួចចាប់នាងកាកៃទៅដោយលាក់កំបាំងស្ថិតនៅក្នុងកម្លាំងភ្លើងតណ្ហាដ៏ពូកញ្ជ្រោលដូច្នេះបើទោះជានាងកាកៃមិនព្រមក៏គ្រុឌត្រូវតែចាប់បង្ខំនាងកាកៃឲ្យរួមរយៈស្នេហាជាមួយខ្លួនដោយពុំបាច់មានការព្រមព្រៀងពីនាងឡើយលោកបន្តមកទៀតនាងកាកៃត្រូវបានរួមរយៈស្នេហាជាមួយគុណធនជាអាមាត្យរបស់ព្រះមហាក្សត្រទៀតនៅក្នុងចំណុចនេះអ្នកនិពន្ធក៏បានទម្លាក់កំហុសទៅលើនាងកាកៃយ៉ាងខ្លាំងក្រៃលែងដែរតាមសាច់រឿងគុណធនបានទៅជួបនាងនៅក្រុងសំពលីរបស់គ្រុឌយើងឃើញគុណធនបាននិយាយលួងលោមប្រឡំសុំស្នេហ៍ពីនាងកាកៃដោយវោហារប៉ិនប្រសពយ៉ាងក្រៃលែងគុណធនបានពោលពាក្យកុហកបោកបញ្ឆោតនាងថាព្រះមហាក្សត្រមិនបាននឹកនាដល់នាងសូម្បីតែបន្តិចថែមទាំងក្បត់ព្រះមហាក្សត្រដែលជាម្ចាស់ខ្លួនទៀតផងដែលនេះជាអំពើដ៏អសីលធម៌មួយយ៉ាងអាក្រក់ក្រៃលែងណាស់បើនិយាយអំពីសីលធម៌ក្នុងសង្គមវិញទាំងគ្រុឌទាំងគុណធនបានប្រព្រឹត្តខុសគន្លងធម៌យ៉ាងធ្ងន់ធ្ងរទាំងខាងផ្នែកផ្លូវលោកនិងផ្លូវធម៌ទៀតផងព្រោះគ្រុឌនិងគុណធនសុទ្ធតែបានប្រព្រឹត្តខុសក្នុងការលួចសេពសន្ថវៈជាមួយនឹងភរិយាអ្នកដទៃបើកាកៃពិតជាបានព្រមព្រៀងស្នេហាមែនកំហុសសីលធម៌ក្នុងសង្គមមនុស្សមានដូចគ្នាម្ដេចក៏កាកៃតែម្នាក់ត្រូវទទួលទោសបណ្ដែតពងពាយរហូតលិចលង់ខ្សែជីវិតបងមិនតែប៉ុណ្ណោះនាងត្រូវសង្គមដៀលជេអាសោយគេរហូតមកដល់សពថ្ងៃទៀត
សូមតាមដានស្ដាប់រឿងកាកៃដូចតទៅព្រះបាទព្រហ្មទត្តសោយរាជសម្បត្តិក្នុងនគរពារាណសីព្រះអង្គជាព្រះមហាក្សត្រមួយអង្គមានឫទ្ធិអំណាចខ្លាំងក្លាមានស្ដេច100នគរជាចំណុះនាំសួយសារអាករមកថ្វាយមិនដែលដាច់ព្រះអង្គមានអាមាត្យដ៏ជិតស្និទ្ធម្នាក់ឈ្មោះគុណធន់គុណធន់នេះចេះសិលសាស្ត្រមានឫទ្ធិអំណាចខ្លាំងពូកែលឺល្បីល្បាញសុសសាយពេញអស់ភពផែននគរក្រៅពីនោះគុណធន់ចេះដេញពិនច្រៀងជាបទកំណាព្យប្រើល្បិចល្បោយយ៉ាងពិរោះជក់ចិត្តជំពោះជុំជុនទាំងឡាយថែមទៀតផងព្រះបាទព្រហ្មទត្តមានព្រះអគ្គមហេសីមួយអង្គព្រះនាមកែវកាកៃនាងប្រសូតចេញពីផ្កាកនិកាមានរូបឆោមល្អដូចផ្កាកំពុងរីកមានក្លិនពីដៅក្រអូបឈ្ងុយឈ្ងប់ដូចលំអងគុន្ធាបើបរិសណាមួយបានរួមរយៈស្នេហាលុះ7រាត្រីទើបអស់ក្លិនក្រអូបដោយគុន្ធានោះព្រះបាទព្រហ្មទត្តទ្រង់សពរាជហឫទ័យស្រឡាញ់នាងកែវកាកៃណាស់ព្រះអង្គបានតែងតាំងនាងជាព្រះរាជអគ្គមហេសីខ្ពស់លើអស់ស្រីស្នំស្រង្គីទាំងឡាយនៅក្នុងវាំងស្ដេចគ្រុឌគ្រប់គ្រងនៅនគរសិម្ពិលីមានវិមាននៅលើកំពូលភ្នំព្រះសុមែមានរិទ្ធិដែលជាបារមីខ្លាំងក្លាអស់ចាគ្រុឌអាចហោះឆ្លងគិរីបុពតានិងឆ្លងមហាសាគរដ៏ធំធេងបានយ៉ាងឆាប់រហ័សមិនតែប៉ុណ្ណោះសោតស្ដេចគ្រុឌចេះសិលមុនវិជាការអាចបែងប្រានប្រែក្រឡាទៅតាមការប្រាថ្នាផ្សេងៗថែមទៀតផងជារឿយៗស្ដេចគ្រុឌតែងហោះឆ្លងគិរីបុពតាមហាសមុទ្រទៅលេងកំសាន្តបាសការជាមួយព្រះបាទព្រហ្មទត្តនៅឯនគរពារាណសីនៅជ័យនគរពារាណសីមានដើមជ្រៃមួយដើមធំបែកមែកសាខាមានម្លប់ត្រឈឹងត្រឈៃដែលជាទីជំរកនៃវងបក្សាបក្សីទាំងឡាយហើយជាទីដែលស្ដេចគ្រុឌចូលទៅតាំងសមាធិបែកបំផ្លែងកាយប្រែក្រឡាជាកំឡោះម្នាក់ដ៏មានរូបឆោមសង្ហាល្អល្អះគួរជាទីពេជ្ឈពលរមិលមើលនិងជាទីប្រាថ្នាស្រឡាញ់ប្រតិព័ទ្ធចង់បាននៃនារីក្រមុំក្រមុំទាំងឡាយប្រែក្រឡារួចស្រេចកាលណាគ្រុឌក៏ចូលទៅកាន់ព្រះបរមរាជវាំងនៃព្រះបាទព្រហ្មទត្តគ្រុឌកំឡោះចូលក្រាបគាល់ព្រះមហាក្សត្រដោយគោរពឱនលំទោនជាទីបំផុតព្រះបាទព្រហ្មទត្តទតយល់ឃើញកំឡោះសង្ហាមកដល់ក៏ទ្រង់ហៅឲ្យចូលមកជិតហើយទ្រង់ត្រាស់បញ្ជាឲ្យអាមាត្យបំរើរៀបចំក្តារបាសការនិងកំសាន្តលេងជាមួយកំឡោះយើងរោសៀលទុនទេទៀបព្រះសូរិយាវាយោបកមកអង្អែលរាងកាយតិចតិចបំបត្តិភាពស្អុះស្អាប់ឲ្យរមណីយការកំសាន្តលបែងបាសការរវាងព្រះបាទព្រហ្មទត្តនិងគ្រុឌនៅតែពុំទាន់ឈ្នះពុំទាន់ចាញ់នៅឡើយនៅក្នុងរាជដំណាក់លើតែនសញ្ញនីដ៏មានក្បោក្បាច់រុំលេចពណ៌គួរជាទីមโนរម្យក្រៃពេកព្រះនាងកាកៃទ្រង់គ្រឿងអលង្ការដូចធីតាព្រះកាមទេពនាងមានទឹកមុខយ៉ាងស្រពប់ស្រពោនហាក់កំពុងកង្វល់ក្នុងចិត្តយ៉ាងក្រៃលែងបាត់ព្រះស្វាមីដ៏យូរសែនយូរមិនឃើញមកនាងស្អុះស្អាប់អត់សុខក្នុងកាយជាខ្លាំងនាងចុះដើរសន្សឹមសន្សឹមចេញទៅកំសាន្តក្រៅរាជដំណាក់រុក្ខជាតិនានានាពេលរសៀលមានភាពស្រពប់ស្រពោនដូចគេក្រាបសំពះព្រោះចាញ់កម្ដៅព្រះសូរិយាអស់ពេលចិត្តពេញមួយថ្ងៃឯដំណាក់រាជរោងបុរសម្នាក់ដូចទេពឈុតពីឋានសួគ៌ាកំពុងអង្គុយលេងបាសការជាមួយនឹងព្រះមហាក្សត្រឃើញភ្លាមកាកៃព្រឺព្រួចស្រាវស្រាវប្រតិព័ទ្ធឥតឧបមានាងឈូរេរាសំលឹងសពអង្គប្រាណបុរសពេលនោះបុរសយើងក៏ងើព្រះភ័ក្រឡើងក្រសែភ្នែកដ៏មុតថ្លាទាំងសងខាងបាញ់បញ្ចូលគ្នាដូចជាព្រួញកាមទេពដ៏មានឫទ្ធិរត់មកបុកចាក់ទម្លុះបេះដូងកំឡោះក្រមុំឲ្យឋិតក្នុងភាពចលាចលមួយរោគនិយាយមិនត្រូវវងភ័ក្រផោផង់ចិញ្ចើមដូចវាសគូនេត្រាមូលខ្មៅយងច្រមកពោះបបោមាត់ក្រហមញយញឹមផ្អែមត្រជាក់សំនឹងកេសាធ្លាក់រំសាយនាងមានរាងតូចច្រឡឹងទ្រូងពើងោត្រគៀកសាយមូលក្លំទ្រង់គ្រឿងអលង្ការដោយទេពកញ្ញាចុះពីសួលោកអោនាងល្អអ្វីក៏ល្អម្លេះទេល្អដោយផ្កាកំពុងរីកគ្រុឌសំលឹងកាកៃនាងកាកៃក៏សំលឹងវិញបេះដូងម្នាក់ម្នាក់លោតពូកញ្ជ្រោលបង្កប់ទៅដោយក្តីស្នេហារាគៈតណ្ហាយ៉ាងជ្រាលជ្រៅមិនអាចហាមឃាត់បាន
កាកៃដឹងថាគ្រុឌសំឡឹងនាងនាងញញឹមតបវិញបញ្ចេញកិរិយាមញ្ញមញ្ញោមេយានាងធ្វើឲ្យធ្លាក់ស្បែកគ្របដណ្ដប់កាយអោរានាងពើងខ្ពស់អាវពណ៌ត្រួយជាខ្ចីវាលកសម្រួចជារៀងត្រីកោនបង្ហាញឲ្យឃើញគុលសុដនណែនក្ដន់ដ៏ល្អល្អះរបស់នាងលេចធ្លោឡើងចក្ខុរបស់គ្រុឌហាក់មើលឃើញរហូតដល់បុប្ផាទាំងពីរតោងឯណោះព្រះសុរិយាគងភ្នំនាទិសបច្ចឹមកាកៃត្រឡប់ចូលរាជដំណាក់វិញថ្លែងពីគ្រុឌដែលក្តុកក្តួលញាប់ញ័រដោយសេចក្តីស្នេហាពេញទ្រូងខំទប់សង្កត់ចិត្តលែងបាសការជាមួយប្របាទប្រមទ័តដោយសេចក្តីព្រឺព្រួចក្រៃលែងអោនេះហើយភ្លើងស្នេហាគឺភ្លើងដែលមានកម្ដៅខ្លាំងគ្មានភ្លើងអ្វីស្មើនឹងភ្លើងស្នេហាឥតឈប់នេះបានឡើយភ្លើងស្នេហាបានដុតកម្ដៅរួមរិតបេះដូងគ្រុឌឲ្យកណ្ដោយកណ្ដែងម្នាក់ឯងគ្រប់វិនាទីស្បែកខ្មៅព្រិលនៃរាត្រីបានទម្លាក់មកគ្របដណ្ដប់គ្រប់ទិសទីគ្រុឌប្រញាប់ក្រាបបង្គំលាព្រះមហាក្សត្រចេញទៅយ៉ាងរហ័សមកដល់ដើមជ្រៃធំជ័យនគរពារាណសីគ្រុឌក៏សេចមុនវិជាការប្រែក្រឡាទៅជាគ្រុឌយ៉ាងធំសម្បើមវិញគ្រុឌក៏ហោះឡើងទៅលើអាកាសាបង្កឲ្យមានខ្យល់ព្យុះបក់បោកយ៉ាងខ្លាំងពពកខ្មៅងងឹតដំដំធ្វើឲ្យងងឹតផែនភូសុធាទាំងមូលព្រះបាទព្រហ្មទត្តទ្រង់យាងទៅគង់ចំពោះមុខនាម៉ឺនមុខមន្ត្រីនិងពលសេនាអាមាត្យទាំងឡាយដែលកំពុងមានការភិតភ័យចំពោះហេតុការណ៍ដ៏ចម្លែកនេះគ្រុឌបានឱកាសក៏ចូលទៅរៀបដំណាក់នាងកាកៃនាងកាកៃក្រឡេកឃើញគ្រុឌចូលមកនាងក៏ថ្មិចភ្នែកធ្វើជាផ្ទុំលក់យ៉ាងស្កប់ស្កល់គ្រុឌចូលទៅបបោអង្អែលថ្នមថាអោអូនកាកៃស្រីស្រស់សម្លាញ់បងអើយបងនេះហើយគឺជាចៅមាណពដែលលេងបាសការជាមួយព្រះមហាក្សត្រនោះតាំងពីបងបានឃើញប្អូនចិត្តបងមិនស្កប់ពុះកញ្ជ្រោលដោយសេចក្តីស្នេហាចង់បានប្អូនជាគូគាប់ភ្ជាប់និស័យតាំងពីពេលនេះតទៅអូនសម្លាញ់អើយបងខំហោះផ្លោះស្កាត់មករកអូនម្តេចក៏អូនធ្វើមិនដឹងផ្ទុំលក់ធ្វើប្រងើយ៉ាងនេះភ្ញាក់ឡើងណាអូនបងនឹងនាំអូនទៅទីឋានរបស់បងដែលជាឋានសុខសួគាមានសម្បត្តិមហាសាលដែលគ្មានសម្បត្តិមនុស្សឯណានឹងស្មើបានឡើយបងនឹងនាំអូនទៅកំសាន្តគ្រប់ទីទីមើលអស់មរគីមរគីបាក់សាបាក់សីទាំងឡាយនាឋានព្រះឥសូរកាកៃបានលើអស់សាសពសេចក្តីដែលគ្រុឌបានលួងលោមប្រឡំស្នេហ៍នាងតែសេចក្តីអៀនអន់មិនអនុញ្ញាតឲ្យនាងឆ្លើយតបទេនាងធ្វើជាសំងំដេកលក់ដោយមិនដឹងខ្លួនគ្រុឌលើកាយដ៏ស្រទន់ល្អល្អះរបស់នាងកាកៃ៣ត្រកងថើបញុញីដោយក្តីស្រឡាញ់ក្រៃលែងក្នុងឱកាសដ៏ល្អនេះគ្រុឌក៏បីឱបនាងហោះទៅកាន់សំពលីជាទីឋានរបស់ខ្លួនដោយពុំមាននរណាម្នាក់បានដឹងនោះឡើយទៅដល់ទីឋានរបស់ខ្លួនហើយគ្រុឌបានដាក់នាងកែវកាកៃលើតែនសញ្ញាហើយសេចមុនវិជាការប្រែក្រឡាខ្លួនទៅជាទេវបុត្រមួយអង្គដ៏មានរូបឆោមយ៉ាងស្រស់សង្ហាចូលទៅបបោអង្អែលថើបថ្នមថ្នាក់ប្រឡំស្នេហ៍នាងកាកៃដោយក្តីស្រឡាញ់ពេកកន្លងនាងកាកៃភ្ញាក់ឡើងដោយក្តីអៀនអន់នាងធ្វើជារុញច្រានអង្គទេវបុត្រចេញរួចមានវាចាថាអោព្រះអង្គអើយម្តេចក៏ព្រះអង្គទ្រង់ធ្វើដូច្នេះខ្ញុំម្ចាស់នេះមានប្តីរួចទៅហើយមិនគួរឡើយព្រះអង្គមកស្នេហាចំពោះខ្ញុំម្ចាស់យ៉ាងនេះសោះម្តេចក៏ព្រះអង្គមានប្រតីមិនស្មោះត្រង់នឹងព្រះមហាក្សត្រហើយលោបលួចចាប់ពង្រត់យកខ្ញុំម្ចាស់មកដោយមិនខ្លាចអំណាចព្រះអង្គសោះម្យ៉ាងទៀតខ្ញុំម្ចាស់មានប្តីហើយមិនអាចស្រឡាញ់ព្រះអង្គបានទេថ្ងៃក្រោយទៅព្រះអង្គនឿយណាស់ចិត្តឈប់ស្រឡាញ់ខ្ញុំម្ចាស់ហើយព្រះអង្គនឹងវិលទៅយកស្រីសួរវិញនោះខ្ញុំម្ចាស់នឹងត្រូវអ្នកផងគេជេរដៀលថាជាស្រីស្រាប់ស្រាលអប្រិយទុរយោសាវាមានប្តីហើយមិនស្កប់ស្កល់ទៅរកប្រុសដទៃទៀតរីឯព្រះអង្គវិញក៏នឹងមានឈ្មោះមិនល្អព្រោះជាអ្នកលួចភរិយាគេផងដែរលុះស្ដាប់ការកៃនិយាយរួចគ្រុឌលួចញញឹមក្នុងមាត់ហើយឆ្លើយថាខ្ញុំដឹងហើយថាអូនមានស្វាមីឯព្រះមហាក្សត្រទៀតសោតព្រះអង្គក៏ស្រឡាញ់ទុកចិត្តខ្ញុំតែដោយក្តីស្រឡាញ់ចំពោះអូនដ៏ខ្លាំងក្លាខ្ញុំមិនខ្លាចទេអំណាចព្រះមហាក្សត្រខ្ញុំសូមបដូរជីវិតនឹងអូនតែមួយម្យ៉ាងវិញទៀតសូមអូនកុំភ័យព្រួយខ្លាចក្រែងគេជៀលនិន្ទាធ្វើអ្វីព្រោះកាលដែលបងលួចយកអូនមកនេះដោយគ្មាននរណាម្នាក់បានដឹងជ្រាបសេចក្តីនេះឡើយសូមព្រះអង្គកុំស្រឡាញ់ខ្ញុំអីព្រះអង្គពោលបែបនេះធ្វើឲ្យខ្ញុំម្ចាស់រឹតតែភិតភ័យណាស់ស្រីសួរល្អបរិសុទ្ធកកោកហេតុម្តេចបានជាព្រះអង្គមិនសពព្រះចារតីស្រឡាញ់រៀបការទៅបែរជាមកសពហារតីអ្វីលើខ្ញុំម្ចាស់ដែលជាស្រីមិនបរិសុទ្ធ
មានប្តីហើយទៅវិញព្រះអង្គគ្រាន់តែពោលស្រឡាញ់ខ្ញុំម្ចាស់តែព្រះអស់ប៉ុណ្ណោះឬយ៉ាងណាបើពិតដូច្នោះមែនខ្ញុំម្ចាស់នឹងសោកសង្រេងអស់មួយជីវិតជាក់ជាមិនខានពិតមែនហើយអូននៅឋានសួគ៌ពិតជាមានស្រីស្រស់ល្អឆើតឆាយដល់ច្រើនមែនតែបងមិនដែលសពហរតីស្រីសួគ៌ណាម្នាក់ដូចអូនសោះឡើយអូនកុំភ័យព្រួយអីក្នុងចិត្តនេះខ្ញុំសូមសន្មតយ៉ាងដាច់ខាតក្នុងចិត្តថាខ្ញុំស្រឡាញ់តែអូនមួយទេហេតុនេះខ្ញុំសូមបដូរជីវិតនឹងអូនតែមួយអូនតែមួយខ្ញុំស្រឡាញ់មួយស្មោះមែនណាមាត់ក្រុតចេះតែពោលដៃចេះតែបបោអង្អែលើអង្គប្រាណនាងកាកៃធ្វើឲ្យនាងលងលក់ក្នុងសេចក្តីស្រីវស្រាវរោគទីបំផុតគ្មានអោអនិច្ចាអង្គប្រាណនាងកាកៃដែលស្ថិតនៅក្នុងភាពឯកោម្នាក់ឯងត្រូវក្រញូកក្រញីដុតរោលដោយភ្លើងតណ្ហាឲ្យទោទុនបំផុតយ៉ាងមិនអាចតវ៉ាបានបើទោះជាកែវកាកៃខំនិយាយប្រកែកយ៉ាងណាក៏គ្រុឌមិនអនុគ្រោះស្ដាប់ពាក្យនាងឡើយផ្ទុយទៅវិញគ្រុឌរត់តែក្រសោបអោប្រាណស្រង់ក្លិនខ្លួនពីដាវដោយក្លិនគន្ធារបស់នាងធ្វើឲ្យគ្រុឌលងក្នុងអណ្ដូងតណ្ហាដ៏ជ្រៅសែនជ្រៅបន្តិចម្ដងបន្តិចម្ដងដៃនឹងដៃខ្លួននឹងខ្លួនអង្រួនរោគ្នាគ្រុឌក្រសោបអោបកាយនាងយ៉ាងគ្រុឌក្រសោបអោបកាយនាងនាងថ្មិចភ្នែកសន្សឹមសន្សឹមយ៉ាងសែនសោកយ៉ាងសែនសោកយានតណ្ហាដែលមានគ្រុឌនឹងការកៃជាអ្នកជីបានហោះទៅដល់ឋានមួយទៀតថ្មីឆ្ងាយផុតពីឋានមនុស្សឆ្ងាយផុតពីឋានទេវតាគឺជាឋានមួយឆ្ងាយសែនឆ្ងាយអោនេះហើយរាគៈតណ្ហាស្នេហាមេត្រីវាធ្វើឲ្យនាងភ្លេចអស់ភ្លេចនៅអ្វីៗដែលនាងធ្លាប់លេងសប្បាយភ្លេចព្រះមហាក្សត្រស្វាមីដែលធ្លាប់ស្រឡាញ់ភ្លេចអ្វីៗទាំងអស់របស់នាងហើយដែលមានតែមួយគត់គឺបងនិងអូនប៉ុណ្ណោះថ្លែងពីព្រះបាទព្រហ្មទត្តនៅឯនគរពារាណសីវិញលុបជុះភ្លៀងពពកខ្មៅងងឹតបានប្រែស្រឡះស្ងប់ស្ងាត់ជាធម្មតាវិញរាត្រីស្ងាត់មេឃខៀវស្រងាត់ផ្កាយព្រោងព្រាតប្រជាពលរដ្ឋមន្ត្រីសេនាអាមាត្យបាត់ផិតភ័យព្រួយហើយលាគ្នាទៅរកកន្លែងសម្រាប់រៀងរៀងខ្លួនវិញព្រះបាទព្រហ្មទត្តយាងចូលរាជដំណាក់រួចលងលក់បាត់ដោយគល់ឈើមួយដុំស្បៃរាត្រីរសាត់បាត់ទៅសន្សឹមសន្សឹមខាងកើតរង្វង់ព្រះសូរិយាមូលក្រឡង់ក្រហមឆ្អិនឆ្អៅដោយព្រះច័ន្ទពេញវងថ្ងៃពេញបរមីស្ថិតនៅជាប់ជើងមេឃបក្សាបក្សីទាំងឡាយហិចហើរឈៀងឆាបស្រែកយំខ្ញៀវខ្ញាទទួលស្វាគមន៍ពុនលឺព្រះសូរិយាថ្មីរុក្ខជាតិនានារីកស្រស់រហង្សព្រោះបានទទួលទឹកសន្សើមត្រជាក់នាពេលព្រឹកប្រហៀមនាពេលព្រឹកប្រហៀមពពកក្រហមសខ្មៅស្រអាប់គូសវាផ្ទៃមេឃនៅទីឆ្ងាយព្រះបាទព្រហ្មទត្តក្រោយចេញពីក្រឡាបន្ទុំដៅយឺតៗព្រះអង្គទ្រង់ចូលទៅលុបលាងដោះសម្អាតរាងកាយហើយទ្រង់ព្រះរាជសម្លៀកបំពាក់គ្រឿងអលង្ការដោយព្រះអិនដ៏មានឫទ្ធិនៃឋានទេវលោកព្រះអង្គទ្រង់យាងទៅកាន់សាលជំនុំដ៏មានសេនាមន្ត្រីរាជការស្រីស្នំចាំត្រៀបគាល់ពេញត្រៀបត្រាស្ថានភាពស្ងប់ស្ងាត់អស់ពេលជាច្រើននាទីនៅលើអាសនៈដ៏មានពន្លឺចាំងភ្លឺភ្លេកព្រះមហាក្សត្រទ្រង់ងាកសម្លឹងមើលឆ្វេងស្តាំហាក់កំពុងរោគនោះណាម្នាក់មែនហើយកែវកាកៃស្រីស្នំឯកបាត់នាងមិនឃើញឡើងមកគាល់ដោយសពមួយដងនាងទៅណានាងនៅឯណាស្ងាត់ឈឹងព្រះមហាក្សត្រទ្រង់ខ្វល់ខ្វាយក្នុងរាជហឫទ័យយ៉ាងខ្លាំងព្រះអង្គទ្រង់ចាត់ឲ្យភិលៀងទៅរកឯរាជដំណាក់របស់ព្រះនាងតែនៅព្រះរាជដំណាក់ស្ថិតក្នុងភាពស្ងាត់ជ្រងំពុំឃើញមានអ្វីសោះឡើយព្រះអង្គទ្រង់ចាត់ឲ្យសេនាអាមាត្យស្វែងរកនាងគ្រប់ទិសទីក្នុងមណ្ឌលបរមរាជវាំងព្រះអង្គសាកសួរដល់បណ្ដារាជគ្រប់គ្នាតែគ្មាននរណាម្នាក់បានដឹងបានឃើញនាងកាកៃឡើយទ្រង់ព្រះកន្សែងខ្សឹកខ្សួលអួលណែនក្នុងព្រះអរានឹកស្ដាយនាងជាពុនពេកព្រះទ្រង់ថ្មិចភ្នែកនឹកដល់គូស្នេហារបស់ព្រះអង្គម្ដេចបាត់មិនឃើញមកតើនៅល្អងអូនទៅឯណាអូនមានការអ្វីតើអូនស្នេហាបងដូចបងស្នេហាអូនដែរឬទេបងស្ដាយអូនខ្លាំងណាស់ឱក្នុងលោកនេះមានតែប្អូនមួយទេដែលចេះស្គាល់តម្លៃពិតៗរបស់មនុស្សប្អូនជាស្រីម្នាក់ចេះដឹងហេតុការដឹងសេចក្តីដឹងសំគួរខ្ពស់ទាបឱប្អូនគឺជាស្រីកល្យាណីមែនបងស្រឡាញ់អូនណាស់ព្រោះអូនស្រឡាញ់បងបងនឹកអូនណាស់នឹកដល់វងភ័ក្រដែលអូនញញឹមពេលរេរាំកំសាន្តធ្វើឲ្យបងបាត់អស់ទុកកង្វល់សោកស្ដាយទាំងឡាយបងនឹកអូនណាស់នឹកដល់ក្លិនខ្លួនស្រីដែលធ្លាប់ណែបណិតរួមរស្នេហ៍ដ៏សែនសោកលើសនារីទាំងឡាយអោឥឡូវបាត់អូនទ្រូងបងសែនតឹងណែនកំសត់រីងរៃកណ្ដោចកណ្ដាយម្នាក់ឯង
บัดโอนบัดโซนเชิงบัดเมียนดำหนึ่งทมาหนึ่งบองทลอบใบบอมทนอมโอนมาได้ก็บัดเชิงยบหายนาสงวนน้ำนวลโอนนื้อไอ้นาบัดโอนบองควอลควายโอนเคลียดง่ายเอาราบองหนึกพลึกแผลงแซนวิโยกจำเพลย์โอนหมกเวิลหมกจรกรอมตรุงสไนบองรงจำโอนจำสไนหาจำแก้วจีบาทไงนาโอนตลอบหมกเปรียสุรยาเจ้ากำดาวปิเลเมจหมกเลอแพนโพสทีโดยชมหายแช่พนมเพลิงหะเบยโดยปราบถ่าปรตกามวยยังทุนจำไหลจับการเมียนปิดไงในต่อเติมมันขานซุนจบาในบารอมริจแวงเมียนสะเพียบสงัดจรงมอยู่อยู่วิโยบอกหมกองรุนสลักโรคจิตเนียเนียเอาโยกโตตนโรเวจโรเวจโดยจีจังบอกเบาหายนนามเนียเอาโจลหมกเปรียบบาทโปรมตอดองคุยสำลังธรรมจิตแตงนี้ดาวสรงโงดสรงงัดเปรียบองเพล็ดอ๋อนู่นละใบได้ทรับเลงกำซานสบายเพล็ดอ๋อสไลส์น้อมได้ทรับประไลส์นายสนัดเพล็ดอ๋อประสงเอาได้ทรับสาวยังชงันปิศาเปรียบองเมียนตึกหมกเกรียมกรอมไกรเปย์ขนงเปลนูโบรามเนะได้โจลหมกดอลกู้จีมนูมเนะได้เมียนอายุประมาณเจียง3สัปพลายชนำโบรามนูลดจงกงโจกราบบังกมกอลประบาทประมาตวัดพเนะคลุนเปิดนึกสงิมมวยสระบะเติบเมียนวิจาสัวถ่าเออกนทอนเตรือกราบตูลกู้ขยมบาทกนทอนตาเตอร์นาหมกนาบานจีหมกดอลตีนี้กนทอนเลิกได้ประนอมชลายางกระดบบินถ่าบาทขยมบาทมกราบังกุมกอลบำราพระองค์โดยสับดองเอายื่นกำปองแต่รกกุนทอนไอละมมบุราชมูกุนทอนสำได้กระไดเตรอประยับสัวบินถ่าบาทตาพระองค์มีกาไว้ขยมบาทบำราหรือเออกมอกมสายไอ้กู้ชีเรื่องกมซัดกู้อักแกมหายใส่กาไกระบายยื่นบาทขลุ่นหายกุนทอนก็นึกงี้มวยสันตุสั่งจึงนึกเกิดเงือบเนจสำลังมือจอมประเพะมาจ้าแผ่นใดรบบกขลุ่นได้กระสายพเนจรพระองค์เมียนปนลือหะกำปองจังสมองวอกได้เมตตาเอาไว้มวยปีเนี่ยได้เถื่อไอบรอกกาดเมียนเจ็ดอันเนตสร้างงะขนงเจ็ดอัดโอปมากุนถอนโปดอยเตรริธาสมตรงปริริจเมตตาเปล่าทั้งไงได้พระองค์ตรงกระสายเล่นบาสกาจิมวยเจ้ามินุบเนนูตัวพระบังกมบ้านจูบเคยหายกาคลาคลาได้กาหนูพระแก้มหายใส่กาไก่ก็บ้านยิงหมกดอลหายบ้านมือจอมเตจ้ามินุบไอ้เจ้ามีนุบก็สำลังมือจับโมกอาเก็บหายใส่วิ่งเตียงปีเนี่ยบ้านยงยมดักคณีหะโดยบังกอบนู้อาจกำบังสไนด์โดยเชื่อเชื่อแทนเตียดพองยี่มีเรื่องโดยเชื่อพองหรือเปรียมหากสัตว์สั่งจึงเกิดข้ามถมิ่นจรวนจันจามในเย่บรรโตดาวสำเร็จเตะเตะถ่าสไลก์บอสสไลโคสไลกากันในข้างกลางจอดเบาโรเบิร์ตโรเบิร์ตนี่กันทอนดับในจอใต้กุมนิดริเกิดโรคจำหน่อยได้ในเยเตอร์อย่างนาเอาเปรมหักสัตว์บ้านสระสรานตกเสาคลานี่หนูสระลันเปรมหักสัตว์สระลันยักแกมหายใส่กาไก่สระลันเป็ดโรฮดตัวแต่จังดังเรื่องแตงอ๋อได้แต่โต้งหนึ่งเปรอองแตงปีนี่หนูในเย่ได้สมเลนสมาสมาถ่าตูดบังกลมนึกชงอลขนงจัดนาถ่าบ้าจ้ามีนุบหนีชีมนูเนี่ยสระกธรรมดาในขนงสระหนีมันได้เคยเปรอแกมหายใส่หายมันกราบทวายบังกลมให้มายางเวงตีหนูบ้าจ้ามีนุบชี้เนี่ยสระมองไปชงไงชงไงเวงมันได้บ้านจีเก๋เจ้งตะบ้านแต่มวยปริพเนตโดยเฉพาะตัวบังกลมกึศถ่าเรื่องนี้พลายจำไรนะจ้ามีนุบหนีปัจจัยยะซาณามวยเจ้ปราณปลายกระลาบ้อมพลายรูปกายบ้อมพรพเนตหมกเล่นบาสกาจีมวยเปรอังมันขานไล่หายเนื้อเปดามินจูเปลียงไม่ขมังงงเงินหนูเตี้ยก็หะโดยจีมันทอมาดาได้วิหะโดยจีกัดหลังเพลียมเพลียมหายบัตเตอร์เวงก็เพลียมเพลียมโดยจีมินโนนามันเนะเพื่อเอากัดหลังดับเบิ้ลโจตะลบลวยยกเตปีเปรอังปีสำนักเตอร์เปรมหักสัตว์ไม่เพเนจสำลังมือตะเลอโดยกำปองจังสำลังโรคเตวดาเนื้อทานเลอดอมินรัตนามวยเอาหมกช่วยเปรอังขนงเรืองปัญหาสไนฮานีเปรอังตรงอุตียนดาวสำเร็จตามตังถ่าขยมสระลันเก๋เก๋สระลันขยมเนียงหนูเมียนรูปละอ้อเอาละอ้อแมนใต้สไลนิกบัดขยมเนียงลุยเมียนสาหายเนียงเตอบัดหายเตอเจ้าขยมเอาขยมตกจำแบงอัดสบายกรอมกับดาวเปรอาเต็ดกระดาษให้อย่างหนาก็บพาขนงส่วนปัวกระหอมซอคิวเลืองสบายคอมริจระหองตรังนี้ตรังหนู
ធ្វើឲ្យចក្ខុមនុស្សលោកឃើញចម្លែកផ្លៃល្អអស្ចារ្យចង់តែទស្សនាគយគុណមើលមិនចេះអស់មិនចេះហើយគុណធនលួចសម្លឹងញញឹមក្នុងចិត្តយ៉ាងជ្រាលជ្រៅដើម្បីតាមរកាកៃក្នុងពេលដ៏ខ្លីបន្តិចទៀតនេះនាយនោះញញឹមក្នុងមាត់ទូលម្ចាស់ផែនដីរបស់ខ្លួនថាសូមល្អងធូលីព្រះបាទរងចាំ7ថ្ងៃសិនទូលបង្គំគិតថាចៅមាណពនោះប្រកាសជានឹងមកលេងបាសកាតាមការណាត់ទុកម្ដងទៀតជាក់ជាមិនខានពេលវាត្រឡប់ទៅវិញទូលបង្គំនឹងខ្លៃបន្លំទៅលំនៅឋានជាមួយវាឲ្យបានពេលនោះយើងនឹងស៊ើបតាមដានរកការពិតឲ្យឃើញជាក់ស្ដែងបើឃើញការពិតហើយទូលបង្គំនឹងប្រើកលល្បិចបោកបញ្ឆោតយកព្រះអគ្គមហេសីមកថ្វាយព្រះអង្គវិញឲ្យទាល់តែបានថ្លែងពីស្នេហាទឹកឃ្មុំដ៏ផ្អែមត្រជាក់សន្តំឲ្យកាកៃនិងស្ដេចក្រុធលង់លក់នៅលើទេនសាយនីរហូតដល់អរុណរះស្ដេចក្រុធភ្ញាក់ពីព្រលឹមដឹកដៃកាកៃដើរកំសាន្តទីនានានៃក្រុងសំពលីនៅជ័យក្រុងមានដងស្ទឹងមួយហូរកាត់ព្រៃល្បោះទៅកាន់ព្រៃជ្រៅមើលដាច់កន្ទុយភ្នែកមិនឆ្ងាយប៉ុន្មានគឺជាគិរីសុមេដ៏ស្កឹមស្កៃគួរស្ញប់ស្ញែងក្រៃលែងនៅលើកំពូលមានវិហារមួយខ្ពស់ស្រួចឡើងទៅលើមានពន្លឺរាំងសីចិញ្ចាចចិញ្ចែងចាំងសន្ធោសន្ធៅដាំអមដោយត្បូងទទឹមក្រហមឆ្អិនឆ្អៅចាំងឆ្លោះនិងថ្មនិលភ្លឺផ្លេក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 សងខាងគឺសួនច្បារខ្វាត់ខ្វែងមានផ្កាក្រហមសខៀវលឿងរីកស្គូស្គាយទេសភាពខៀវស្រងាត់រុក្ខាឈើព្រៃមានដើមឈើតូចធំយ៉ាងត្រសុំត្រសាយមានម្លប់ត្រឈឹងត្រឆៃគួរទីសប្បាយដល់ពួកវងសត្វទាំងឡាយខាងនោះទឹកធ្លាក់ហូរចុះតាមស្ទឹងវែនវងដូចជាសត្វពស់ដ៏ធំអស្ចារ្យមួយកំពុងវាលូនទៅកាន់ដែនសមុទ្រពណ៌ខៀវជាប់ជើងមេឃក្នុងទឹកមានវងមច្ឆាតូចធំហែលប្រដេញគ្នាលេងយ៉ាងសប្បាយខ្លះហែលបោះពួយរកចឹកចំណីធ្វើឲ្យទឹករលកបែកខ្ចាយគួរគយគុណសប្បាយក្រៃលែងស្ដេចក្រុធឈោសម្លឹងទៅទីឆ្ងាយហើយងាកមកសួរកាកៃថាអូនចូលចិត្តទីនេះទេព្រះពោអូនរំភើបចិត្តខ្លាំងណាស់កន្លែងដែលបងនាំអូនទៅរំភើបជាងនេះទៅទៀតពិតមែនឬអីព្រះអង្គជាអ្នកដំបងហើយដែលយល់ពីចិត្តខ្ញុំម្ចាស់តែគូឲ្យស្ដាយដែលអូនមានម្ចាស់បេះដូងទៅហើយខ្ញុំគួរតែជួបអូនឲ្យបានលឿនជាងនេះបន្តិចកាកៃហាក់ស្ដាប់មិនទាន់ងាកមកចောင်းចិញ្ចើមសួរដោយឆ្ងល់ថាថាម៉េចស្ដាច់អេះអន់ឆ្លើយពងវៀងគឺកន្លែងដែលខ្ញុំនាំទៅប្រកាសជារំភើបដំណើរកំសាន្តចេះតែបន្តទៅសន្សឹមសន្សឹមទៅគូស្នេហាទាំងពីរហាក់រក្សាភាពស្ងប់ស្ងាត់រៀងរៀងខ្លួនកាកៃញញឹមពោលយ៉ាងភ្ញាក់អារម្មណ៍ថាអូហូទីនេះពិតជាស្អាតមែនទីនេះហៅថាស្រះស្រង់នេះយើងចូលតាមល្អាងដែលមានភ្នំពីរជាប់គ្នាមកឬបាទយើងមកទាន់ពេលទឹកមិនទាន់ឡើងព្រោះបើទឹកឡើងពេញទំហឹងវានឹងបិទមាត់ល្អាងជិតហើយបើមើលមកពីខាងក្រៅក៏មិនដឹងថាទីនេះមានកន្លែងស្អាតលាក់បំពួនដែរអឺចូលល្អាងខាងនោះមានអ្វីដែរអោល្អាងនឹងជាផ្លូវទំលុះទៅកោះតូចមួយបើយើងឆ្លងល្អាងចូលទៅយើងនឹងឃើញស្ពានឈើក្រងចងលើខ្សែទុកឆ្លងមើលទៅមិនគួរឲ្យខ្លាចយើងឆ្លងទៅយ៉ាងម៉េចបានយើងត្រូវហែលទឹកឆ្លងទៅអឺអឺអញ្ចឹងមកខ្ញុំចង់ហែលទឹកថារួចកាកៃក៏ទាញដៃស្ដេចក្រុធលោតចូលទៅក្នុងទឹកទឹករលកបែកខ្ចាយគួរសប្បាយក្រៃលែងល្ងាចទុនទៀបទើបស្ដេចក្រុធនាំនាងកាកៃត្រឡប់ទៅក្រុងសំពលីវិញ7ថ្ងៃបានកន្លងផុតទៅគឺពេលវេលាដែលក្រុធកំណត់ត្រូវចូលមកលេងបាសកាជាមួយព្រះបាទព្រហ្មទត្តម្ដងទៀតក្រុធរិះរេគិតក្នុងចិត្តថាបើអញមិនទៅលេងបាសកានឹងព្រះបាទព្រហ្មទត្តទេមុខជាគេគិតថាអញលួចចាប់យកនាងកាកៃមិនខានឡើយហើយម្យ៉ាងទៀតអញមិនអាចក្បត់ពាក្យសច្ចៈបានទេគិតដូច្នេះហើយទើបស្ដេចក្រុធចូលទៅនិយាយលួងលោមកែវកាកៃថាដល់ពេលកំណត់7ថ្ងៃដែលបងត្រូវទៅលេងបាសកាជាមួយព្រះបាទព្រហ្មទត្តទៀតហើយអូននៅទីនេះសិនចុះលេងបាសកាចប់រស់ស៊ីល្ងាចទុនទៀបបងនឹងមកជួបអូនវិញជាមិនខានកាកៃស្ដាប់គ្រុតហើយអាក់អួលក្នុងដួងចិត្តបែរមុខចេញមិនចេញស្ដីស្ដាច់គ្រុតក៏សួរថានិនីនាងយំឬអ្វីកាកៃក៏ឆ្លើយថាព្រះពោមិនដឹងទេឬមួយនាងនឹកផ្ទះអត់ទេមិនបាននឹកផ្ទះទេបរោះខិតចូលចិត្តឆ្ងោកសម្លឹងមុខសួរបញ្ជាក់នឹកប្តីឬនេះណែនារីលើកដៃតែកំភ្លៀងយ៉ាងអស់ទំហឹងហើយនិយាយដំហក់បន្តឈ្កួតទេអីឈ្កួតទេឬអីអ្នកណាថាខ្ញុំនឹកប្តីនោះនាងសំដែងអាការៈច្រឡោតស្ទុះក្រោកដើរទៅគ្រុតក្រោកឈរយកដៃជូតមាត់ហើយពោលនាងខឹងឬអីតែខ្ញុំមិនឈឺទេអញ្ចឹងថែម្ដងទៀតល្អទេនាងនិយាយទាំងលើកដៃច្រឡោវាយទៀតគ្រុតក្រវីក្បាលឆ្លើយកុំអីល្អជាង
កាកៃកិច្ចចេញទៅដៃម្ខាងអោបចង្កេះដៃម្ខាងលើកបញ្ឈរត្រឹមមាត់បន្លឺវាចាដោយមួយមួយថាម្តេចក៏ព្រះអង្គចង់យាងចោលខ្ញុំឲ្យនៅម្នាក់ឯងដូច្នេះខ្ញុំខ្លាចណាស់ខ្លាចខ្មោចព្រាយបិសាចខ្លាចយក្សសាមានមកប៉ងព្យាបាទលើរូបខ្ញុំខ្ញុំជាស្រីទន់ខ្សោយគ្មានឫទ្ធិអំណាចអ្វីតតាំងនឹងគេបានឡើយគ្រុឌងាកមុខចេញសំឡឹងទៅទីឆ្ងាយនិយាយដោយសំឡេងតិចតិចថាបាទបងមិនទៅលេងបាសការជួបនឹងព្រះមហាក្សត្រពេលនេះទេម្លេះសំគេគិតថាបងនេះបានលោបលួចយកអូនមកមិនខានអូនកាកៃកុំសោកកាអីបងទៅមិនយូរឡើយពេលរសៀលទុនទេបងនឹងមករកអូនវិញជាមិនខានម្យ៉ាងមួយទៀតពេលបងចេញទៅបងនឹងសែកមុនវិជាការចងទ្វារប្រាសាទកុំឲ្យមានខ្មោចព្រាយបិសាចឬយក្សឯណាអាចស្រាយទ្វារចូលមកយាយីអូនបានឡើយស្ដាច់គ្រុឌអោបនាងពីក្រោយផ្ទប់ក្នុងអរាយ៉ាងណែនអោបថើបផែនថ្ពាល់រលោងដោយផ្កាទាំងគូរបស់នាងស្រូបលំអងក្រអូប្រហាររួចលើកត្រកង3នាងថ្នមថ្នមដាក់លើក្រឡាបន្ទំហើយចាក់ចេញមកសែកមុនវិជាការចងទ្វារចាប់សពគ្រប់ទើបស្ដាច់គ្រុឌហោះរំលងគិរីដែលទៅកណ្ដកោពីរិណសីប្រានប្រែក្រឡាជារូបមាណពដោយសពដងហើយក៏ប្រញាប់ដើរចូលទៅក្នុងរាជវាំងនៃព្រះបាទព្រហ្មទត្តព្រះមហាក្សត្រទ្រង់ទតយល់ចៅមាណពមកដល់ព្រះអង្គទ្រង់ឈួលក្នុងហឫទ័យក្រោតខឹងណាស់តែខំរងាប់ធ្វើហាក់ដូចជាមិនដឹងហេតុសេចក្តីអ្វីកើតឡើងឡើយព្រះអង្គទ្រង់បានបញ្ជាឲ្យពលអាមាត្យរៀបចំក្តារបាសការដើម្បីលេងជាមួយមាណពជាធម្មតាកំឡោះគ្រុឌហាក់បីដូចជាអឹមអៀនអៀនក្នុងចិត្តខ្លះដែរតែខំសងំលេងធ្វើជាមិនដឹងរឿងអ្វីរហូតរសៀលទុនទេទើបថ្វាយបង្គំលាព្រះអង្គវិលទៅលំនៅឋានខ្លួនវិញដូចសពមួយដងមកដល់ដើមជ្រៃចៅមាណពក៏សែកមុនវិជាការប្រែក្រឡាជាគ្រុឌវិញគុណធន់ដែលតាមស្ដាច់គ្រុឌរហូតមកបានឃើញហេតុការដូច្នេះហើយក៏ប្រែក្រឡាជាសត្វស្រមោលតូចមួយលោតទៅទុំលើរោមគ្រុឌភ្លាមស្ដាច់គ្រុឌឥតនឹកខ្វល់ខ្វាយអ្វីឡើយឥតនឹកឃើញដល់សេចក្តីទុក្ខសោកដែលដូចស្រមោលអន្ទូលតាមប្រាណហើយទាញយឹតសពសត្វលោកគ្រប់គ្រប់គ្នាឲ្យធ្លាក់ក្នុងក្តីវិនាសសោកសៅនោះឡើយអោគូឲ្យស្រងេះស្រងោចដល់ជីវិតសត្វលោកមែនតែននោណានោណាក៏ដឹងខ្លួនដែរថាដល់ថ្ងៃណាមួយនឹងក្លាយទៅជាខ្មោចមិនខានដើម្បីលួងលោមសេចក្តីតក់ស្លុតនេះមនុស្សខំធ្វើអ្វីៗគ្រប់យ៉ាងដើម្បីបំភ្លេចសេចក្តីស្លាប់ដូចជាខំស្វែងរកលុយកាក់មាសប្រាក់ទ្រព្យសម្បត្តិផ្សេងៗហើយជាពិសេសគឺស្វែងរកស្នេហានេះឯងព្រោះថារឿងស្នេហាអាចបន្លប់ដួងចិត្តអោបគ្នាឡើងឋានសួគ៌ដែលជាឋានសុខផុតទុកផុតកង្វល់ភ្លេចមរណៈយ៉ាងនេះឯងស្ដាច់គ្រុឌក៏ហោះបោះពួយទៅកាន់ក្រុងសំពលីវិញបើកទ្វារប្រាសាទចូលទៅជួបកែវកាកៃប្រឡំប្រឡែងគៀកកើយអោបស្និទ្ធស្នេហាក្សេមក្សានឥតមាននឹកខ្វល់អំពលក្នុងចិត្តទៀតឡើយសន្សើមព្រឹកប្រហៀមធ្លាក់ស្រោចស្រពជោកជាំលើរុក្ខជាតិនានាដែលកំពុងតែមានត្រួយលាស់ខៀវខ្ចីទឹកធ្លាក់ពីលើកំពូលភ្នំហូរទៅកាន់ផែនសមុទ្រហាក់មិនចេះខ្ជិលឈប់មួយវិនាទីបាក់សាបាក់សីហិចហើឆ្វែលឆ្វាត់ស្រែកច្រៀងទទួលស្វាគមន៍ពន្លឺព្រះអាទិត្យយ៉ាងខ្ញៀវខ្ញាគ្រុឌភ្ញាក់ពីក្រឡាបន្ទំដល់ងងុយងោកក្នុងសេចក្តីស្នេហាដល់ផ្អែមត្រជាក់ហាក់មិនឆ្អែតឆ្អន់អស់ចិត្តនៅឡើយគ្រុឌអបថើផែនថ្ពាល់កាកៃនារីកំពូលចិត្តកាកៃនៅស្ងៀមសំឡឹងទៅឆ្ងាយនាងពោលដោយថ្នមថ្នមថាយើងអស់អាហារបរិភោគហើយកុំព្រួយអីផលានុផលក្នុងព្រៃមានច្រើនអណែកបងនឹងចេញរោគបេះឥឡូវនេះកាកៃផ្ដេកសិរសាកោយទ្រូងប្ដីពោលស្មើស្មើថាខ្ញុំម្ចាស់ត្រូវនៅម្នាក់ឯងទៀតហើយឬកុំខ្លាចអីចាខ្ញុំខ្លាចណាស់ខ្លាចរហូតមិនហ៊ាននៅម្នាក់ឯងយ៉ាងនេះខ្លាចយក្សសាហាវទាំងពួងចូលមកព្យាបាទធ្វើបាបរូបខ្ញុំហើយខ្លាចបាត់ព្រះអង្គទៅគ្រុឌអោបកាកៃយ៉ាងណែនក្នុងដៃហើយអោនថើបដោយក្ដីស្រឡាញ់កុំខ្លាចអីអូនបងការពារអូនបានគ្រប់យ៉ាងហើយបងចេញទៅក៏មិនយូរឯណារសៀលព្រះសូរិយាបងនឹងមកវិញមិនខានទេព្រះអង្គជាម្ចាស់បេះដូងរបស់ខ្ញុំបើគ្មានព្រះអង្គឲ្យខ្ញុំរស់នៅម្ដេចបានបើគ្មានបេះដូងនោះគ្រុឌក៏ឆ្លើយថាកុំព្រួយបារម្ភខ្លាំងពេកអីបងមានឫទ្ធិអំណាចគ្រប់យ៉ាងបងមិនព្រមឲ្យអូនមានទុកមានភ័យឡើយចាអូនស្រឡាញ់បងណាស់អរគុណច្រើនហើយដែលបានជួបបងបងក៏ស្រឡាញ់អូនដែរស្រឡាញ់ខ្លាំងថែមទៀតផងឲ្យតែអូនមានសេចក្តីសុខបងក៏សប្បាយចិត្តណាស់ទៅហើយគ្រុឌអោនថើបថ្ពាល់កាកៃម្ដងទៀតរួចក៏ថយសន្សឹមសន្សឹមចេញទៅគ្រុឌសែកមុនវិជាចងទ្វារប្រាសាទរួចស្រេចបាច់ទើបហោះចេញទៅរកបេះផលានុផលក្នុងព្រៃទាំងក្តីអាឡោះអាឡ័យស្នាយក្រៃលែងគ្រាន់តែគ្រុឌហោះចេញទៅបាត់ភ្លាមគុណធន់ក៏សែកមុនប្រែក្រឡាមកជាមនុស្សធម្មតាវិញកាកៃក្រឡេកឃើញគុណធន់ដឹងច្បាស់ថា
นี่ปิดจะเปรียมหากษัตริย์ปราออยมกตามโรคเนียงจีมันขานกาไก่นึกเพยกระดกกระดูลขนงจัดรีเกิดโรคทุกกรมียีอย่างหนาดำใบออยคนทวนโยธาเนียงปลุยจัดนึกดอเปรียมหากษัตริย์เกิดหายกาไก่ก้อนในเยตะการคนทวนธายีบองคนทวนมกปีนะมกที่นี่อย่างเหม็ดบ้านบาดสวดได้มกอย่างหน้ามันสำคัญเต้ขยมเคยทานและเนียงอัดมินเพลขยมเต้จ้านี่คือชีเปรียงสำนางขยมอบใบมาแล้วได้บ้านจูบบองคนทวนในตีนี้ในเนียงสกสบายเตรือกุนทอนสัวกาไก่ในยิ่งดาวตึกมกสระโงโตเป็นถ่าจ้าตั้งพิกยมใบเคลียจ้าปีนโกขยมมีสิกได้ตกปลุยอัศระสรานไล่ลหายในขนมจัดเตเอาขยมส้มในยิ่งอัมปีตกทอมปีอย่างได้มนุษย์ยืนในจูประเตะตกตีมวยคือตกปลดกุศนายหายตกตีปีคือตกปลดปลาปีสระเตตกปลดกุศนายมีกำลังทอมปนาไอตกปลดปลาสระเตมกโรนสระเกตเพื่อไอคนได้คนใดคนได้วิวัฒน์สังสารมาในไอตัวสระยืนอักระครอคำสัตว์ลำบากเวทนาอย่างหนาก็สระยืนจีสระสกดมรมณีก็ตีนจัดจังเอาแต่ตื่นจังเอาแต่นื้อระหดอจุนชีวิตเติบตายไงนี้ขยมบานทุสราขนงจัดคลาปลุกบานจูบแผ่บองได้มกปีเปรนโกตาบองมกบานได้วิธีหนาตื่นตาเปรสวามิขยมนึกขยมเต๋เปรอองตรงปลาออยมกตามขยมหรือไอ้กุนทอนสตับเนียงกาไก่หายโยนยิ้มขนงจัดย่างเชื่อเชื่อตอบตื่นเป็นถ่ามาได้เนียงเนียงเมียนตุกเตรียมกรำถั่วไอ้ตั้งปีบาดประเนียงประริดดำหนักขยมควอลควายนึกระลึกเนียงนะเติบคำสวัสดิ์ตามมกรกในเนียงดาวตีนี้ขยมบาทบ้านคำตระจอโรคในเนียงดาวจัดนึกระลึกลวนไอ้ปมมิ้นโนนามเนี่ยบ้านชีริผ่องตีเปิดเฟอร์ดำนาหมกขยมบ้านปลายกระลาจีสัตสระมาตุยมวยหาชมโจลนงรมกรดหอมกจำนายแปรมหากสัตว์เวงแปรอังเมียนไส้น้ำจีจราอันกงเนื้อหายหอมแปรอังกรุบติวีเรตรัยแปรอังปมแดนึกเนียดาวในเนียงไล่ตายจำปูขยมเวงขยมนึกอันเนตไพ่ปรวยปีในเนียงกรุบดังหามจันโจลไอ้เลิกบ้านจูบหนึ่งเนี่ยเนียงปรากฏจะพอเปรี้ยวิสนาขยมหายเหมือนเต้อสตับคนทอนเนี่ยเย่ก้าไก่บ้านลวดโยนยมขนงหมอดโยลอัมปีบำนองปรัชนาระบอกคนทอนมกเลือรูปเนียงอย่างฉบับเนียงใบมกเจงสำแดงกาสมอตรังจำพวกเปรี้ยมหากษัตริย์ชายตอบวินท่าในปิดจีลออกหลังนะได้นอมอ่อยบองมกดาวตีนี้บองไอ้นอมดำหนึ่งนี้เตอตัวเปรี้ยมหากษัตริย์หายเปรี้ยปิดจีสอบเรียจหัดตีตราบัญชีเอาเกนอมขยมตลับเตอร์นโกเปรียนใส่ใบเหมือนขันให้เปรียงนั่งตอบสนองสองคนจีรังวนดอลบองย่างเป็นเจ็ดจีมันขานไล่ขยมคำสกัดปีนี้คำสวัสดิ์โรคเนียงดอยเห็นโบจีจีบสลับรัวดำใบบานจูบเนียงบานจูบหายมาได้ก้อนเนียงขมิ้นตัวตัวก้าเลือกตึกเจ็ดดอลขยมดอลติดตัวดูชนะให้ใบเตอร์จีจังออยเปรียมหักสัตตอบสนองสองคนจำนวนตัววิ่งเปรียมหักสัตเปรียงปมบานดังอัมพีกาคำสวัสดิ์โรคระบบขยมบานนี่แอนนะก้าไก่ตู้สำนักตอบวินท่าตาขยมมีนเอาไว้ทลายถลาตื้อสำหรับตอบสนองสองคนไอ้บองนู้มีนเปิดจีมีนกุนทอนตอบเอาไว้ตื้อบองกุนทอนในตีนี้พระองค์มีนตรับสมบัติเมียพระเอาไว้ตีมีนแต่สมบอกคลุนปนนอเรื่องตรับสมบัตินู้ขยมมีนกรุบกรอนหายมันมีนปองปรัชนาตีจังบ้านเอาไว้ไว้ได้เนียงหนังหายตาเอาไว้ตื้อได้บองปองปรัชนานู้คือคลุนพระองค์หนังหายมาได้พระองค์ในชงอลมันโยจัดขยมอย่างนี้ขยมสละลายโอนหมกอยู่หายมันบานเตะบองพระองค์มีนประเดี๋ยหายหายพระองค์มันไอ้กบฏจัดเปรมหักสัตบานตีกุนทอนก็โชว์เอาจังเกนเนียงปีกรอยเอาหมกหมกต้นเติมหนึ่งเนียงเรื่องนี้ขยมมันประกันเอาไว้ตีขยมดังท้าพระองค์มีนประเดี๋ยหายแมนใต้ไงนี้ขยมส้มจัดโอนส้มในยีหนึ่งโอนอ้อยอ้อเตยเจ้าคือขยมส้มดังดังโอนจีเพรียสมสมะดำใบเดชาโอนต่อเรียงตื้อส้มบองก้มสละลายขยมไอ้ขยมจีมันดูอับผอมนะวิสนามนุเมื่อมันเขินตีแต่ตัวอภพอย่างนั้นก็ขยมสกจัดลำบากเวทนีร้องกลัวจีมวยโอนได้กาไก่ก็ตอบขยมมันจังบานประดิษฐ์เตะส้มอันดับขยมผ่องตื้อมาย่างมวยเป็นตีดเปรี้ยมหักสัตว์ไอ้ตั้งโยกตัวบ้องกาไก่มอดใจตายประกายตายนิ่งบันไดขลุ่นไอ้คนทอนแนบเนตเกี่ยเกิดเอาเรือดอัดเรือบำราเอาไว้นู่นเลยเธอเอาคนทอนรถตายกระจัดประตะปอดย่างไกลแหลงคนทอนลูกเวียบ่าวอังไอ้ทับหยุ่นยีซับอังกายเนียงกาไก่อันดาดเพลิงตันหาจับดามแช่เริ่มเริ่มดดกำดาคลุนแก้วกาไก่เอาอิรมเปิดรมปืนเตอร์ตามจังหวะสนาหาดอปแอมตราเจะกุนทอนรุ่นจรมอเตอร์ทาวแพนทปอลเนียงกาไก่จีทมัยรู้ตำแหน่งใดริ้วสตีฟองแอลตรุงเนียงได้เปิดปืนนันกระดอนหักกำปงรงจำเนียงหักแกงในเสียงเฉิงบัดเพลย์เปรมเปรมไรทงูเตะเตะยางรีมีอารามเนียงหักอันได้ตึกนงลมหอมเอกล
ลมอเด็บเตียงโปโปกสรอการนี้นี่รถเดือดรมหายเพลิงตอนหาบ้านเช็คดาวงมดาวกำปูลดดกำดาวยืนสนาหาฮอชลองเตอร์การพบทำไมมวยเซนเตียดคือทานสัวขบัวพอดปีทานมนุโลกแซนซอกสบายกาไก่เพล็ดออโรลิงเพล็ดออไวไวได้เนื้อจิตนั่งเนื้อชงไงเนียงเอานี่ให้หรือชีวิตสัตว์โลกได้กัดมอกในเลอแผ่นใดโรเมนมีนกากัดจ้าชื่อสลับมีนอำเภอกบดขณีพัดสหายสมอนขณีโปลเปียบอกปราขณีจองอาคิดชีบาดขณีขมีนสระสรานดอยซาพลึงโลเพะโตสะโมหะมนุษย์เพลิดเพลินในสัจธรรมสัจจะธรรมระเวงขณีหนึ่งขณีบันดาลเอาเรียกแก่ตอนหาโจลมอกเยียจีจีจวนเรียงกายกรุปติวีเรตรัยโรซิลตุนเตบันเตจกุนถอนเชเวนโยธาดาลเปลกรงกรดเวลตรลับโจลมกประสาทวิญหายเติบโจปีกระลาบันตมกระลาจิตสัตสระมาดอตัววิญดำใบกมออยสตัดกรดซองไซบานเนเลเมจปุโปกซอกระขมึกโกโดยพนมบันดาลขลวนนึ่งกอลเอ็ดกำราขนงลมหอเมจโรคจีดเนียนเนียเติร์กกำดาวไงตั้งปีเปลือกโปรลมเมียนเพียบสวัสดิ์สระปนบันเตจหะโดจีกำปงกราบสมเปียสมกระไดเมตตาปีเปรียพิรุณได้เรียงเรียงสงวดอ๋อรอยะกาดออยู่เวียโยเบาเบาเตลเลสลักเชอเอาโตตนเรโจเรลางโรคเนียเปรียบโดจีวัฒโทมีนวิญญาณกำปงประลอมประลายสนาหาได้กระไดสบายรีเรียเนื้อจังแกพนมไอโนกรงกรดได้บ้านใบพลายพลานุพอลจีจรันมกกำปงมณีมณีวิจจอบดะสมเปียย่างรูตระกรดมีนตึกมกโยนยมโยนแยมสบายขนมจิตอดอุปมาอารมณ์ระบาดเก๋บ้านหอบหาเตอร์ประลองประลายเลนจีมวยกาไก่เนื้อไอวิมีนแอนโนใบบานพอลานุพอลตุ้มตุ้มจีจันมกกรดประมูลวิบ้านมวยสัมปีถมหายหอบเปล่าเตอร์เลออากาศาสัมดาวสัมปลีกรงได้จีมันโดนระบาดล้วนอดนึกกึศควายควาลเอาไว้ซอลายกรงกรดปมบ้านดังถาคนถอนบ้านโจรมกลบลวยประลอมสนายหาจีมวยกาไก่เตะมกดาเพลียมโจรโรคกาวกาไก่ได้กระดัยนึกระลึกปนเปย์กรดเชื่อเหรือยกพลายเชือตุ่มละอ่อละอ่อมกเอาไอ้แพะระยีบอริโภคย่างชงันปีศาลูบอริโภคจะแอดจอนหายเนื้อเลือดเต้นสายเนียกู้แพะระยีสวามัยแตงปีเนี้ยประลอมประลายสนายนิเยซาซองคเนียย่างสบายสกสารหะปมีนเรื่องไว้การลางลายบังอวดเบียโยบ่มกเตจเตจบ่บ่องไอเรียงกายเปรียบโดจิเซลสันดอมดอมินฤทธิ์อ้อยกูสวามัยลงลวกนองสิกได้งกงวยจีปนเปยยบปรกยบปรกบ้านกันลองพอเติร์ทไงตีประปีก็โจลคลวนมกดาตีดกรงกรดเตอเรียบจอมคลวนปราณเตอเลงบาสกาจีมวยประบาดประมตอตามกากำหนดกรงกรดโจตือลีแพรยีกาไก่ใส่สำลัญหายเจนมกใส่หมุนจองทวีประสาทโดยรอรอดองจำในกุนถอนได้ทัดในขนมเพียบจีสัตสมาโตจิสราชกาบาดังทากรดนึ่งเทวดำนาตะการโนโกปรินาใส่หายก็โจลมกบายหายโลตือตุมเต่าร่มกรดบ้านยางเงียสราชบายอหายกรงกรดก็ฮอบพลอมหาโนโกโจตะการดำเฉยปลายกระลาจีจ้ามีนบโดยสับดองด้อยมันบานดังถากุนถอนตามตองจวบมกจิมวยนูลายจาอมีนุบยืงประญาประญาดาโจลเตรกประบาทประมตวดด้อยรูรวนเปรียมหักสัตว์ลูกตดคืนจาอมีนุบมกดอลหายก็ตราบังกบเอาเรียบจอมกระดาบาสกาเปรียอองนึ่งกระซาเลงจิมวยจาอมีนุบยืงโดยรอรอดองกาประกวดบาสกาปมีนจันปมีนชเนตีโรซิลเตโซริยาจาอมีนุบก็ทวายบังกมเลียเปรียมหักสัตว์ตลับเวิร์ลลมเนธานคลุนจิทอมดาเวงกรงกรดเจนเตอร์บัดเพลียมกุนทอนเจนมุกโจกอดไฟบังกลมแปรมหากษัตริย์แปรอังตดยลเคยกุนทอนมกดาเตรจอสบายริจริจีปนเปย์ตรงตรัสสู่ตะการกุนทอนท่าไม่เตอร์กุนทอนสไวโรกาไก่ตายังไม่เตอร์หายกุนทอนเลือกได้ประนอมประยับชลายตอบเตอร์แปรมหากษัตริย์เวนท่าบอบปดแปรกระนาอมจ่าดำกอลเลือดบุ๋งย้อมบานจุบแกมหาไซกาไก่หายจุบเนอแอนะแปรมหากษัตริย์สู่เนื้อไอโนโกซัมเปลีแอนโนกราบตูลกรดบานจับปงรถกาไก่เตอร์โดยขยมการณาบ้านกระตุกหนูแมนทอกเทียบทอกเทียบแตงใส่แตงเปล่าหนังหายเปลือกหนูก้นทอนก็ตอบเพราะเวทเวอร์เรื่องนี้มันได้หนึ่งการ์ดบาสไรวีมันเอาได้หนูมิสไรจัดงี้สัตว์เดรชานวีก็เนื้อดังถาเนน่าจิมจ่าเวียได้กรอนไตลือปนเน่ก้นทอนดังถาแปรมหากสัตว์กำปงเกลียวกราดอย่างคลังนี่เทวจีสมดายตึกโมกสระโปนโปดอยสระโงสระงัดถาการณามจ้าตัวบังกรมบานคลายขลุ่นเจสัตสมาตอยมวยหายเต่ารมกรดห่อรมลงสมดซาโกตัดด้านโกสัมเปลี่ยลีเปิลกรดมันเนื้อเจนเตโรกอาหารต
ទូលបង្គំក៏ប្រែជាធម្មតាវិញកាកៃបានឃើញទូលបង្គំក៏មានការភ្ញាក់ផ្អើលណាស់ក៏ប្រញាប់សួរមកទូលបង្គំហើយទូលបង្គំធ្វើជានិយាយរឿងផ្សេងវិញដោយគិតចង់ដឹងថាតើកាកៃនៅមានចិត្តស្មោះត្រង់ស្រឡាញ់ព្រួយបារម្ភពីព្រះអង្គឬទេទូលបង្គំបានធ្វើជានិយាយស្និទ្ធស្នាលនឹងនាងកាកៃពេញចិត្តណាស់ចូលមកជិតទូលបង្គំធ្វើកលមាយាម្នាក់ម្នាក់ដូចជាគ្មានទុកសោកអ្វីសោះឡើយខ្ញុំករណានឹកក្នុងចិត្តថាអោនេះហើយចិត្តស្រីចិត្តស្រីដ៏រាយមាយផិតក្បត់គ្រប់គ្រាចិត្តស្រីដែលមិនចេះឆ្អែតឆ្អន់នឹងកាមតណ្ហារួមរកស្នេហាជាមួយប្តីផងសហាយផងយ៉ាងនេះអោចិត្តស្រីមិនដែលស្កប់សោះឡើយអញ្ចឹងហើយបានជាសុខចិត្តឲ្យគ្រុឌវាអោបីមកបានពិតមែនហើយស្នេហាមិនដែលយកយល់អ្នកណាឡើយវាជារឿងដែលមិនអាចបញ្ជាបានមែនតែតាំងពីបរមបរានមកមិនដែលមានស្រីឯណាដូចនេះទេឃើញដូច្នេះហើយទើបទូលបង្គំហ៊ានពោលពាក្យលេបខាយបែបស្នេហាតបទៅនាងវិញដោយពំបានទូលព្រះអង្គជាមុនព្រះមហាក្សត្រក៏តបថាអត់អីទេកុនធន់ឯងកុំភ័យព្រួយបារម្ភអីអញមិនប្រកាន់តោឯងទេមេស្រីកាលកិនីមេស្រីចិត្តញីដូចនេះទៅយំសោកស្ដាយនិងរាប់រោគអាណិតស្រឡាញ់ទៀតធ្វើអីឯងធ្វើឲ្យខ្លាំងជាងនេះទៅទៀតក៏បានដែរឥឡូវខ្ញុំសូមឲ្យវារស់នៅដោយសោកសប្បាយយើងត្រូវនាំគ្នារកឧបាយកលយ៉ាងណានឹងយកវាត្រឡប់មកវិញឲ្យបានដើម្បីប្រកាសឲ្យវាខ្មាស់ស្រីស្រីផងគ្នាអំពីអំពើប្រីផ្សៃផិតក្បត់ប្រព្រឹត្តខុសទំនៀមទម្លាប់របស់វានេះគុនធន់ញញឹមលាក់ក្នុងចិត្តទូលទៅព្រះមហាក្សត្រវិញថាសូមព្រះអង្គកុំទាន់ក្តៅក្នុងប្រតិយខ្លាំងពេកអីទូលបង្គំគិតថារងចាំ7ថ្ងៃទៀតសិនគ្រុឌវានឹងមកលេងបាសការជាមួយនឹងព្រះអង្គទូលបង្គំនឹងយកពិនមកដេញជ្រៀងរៀបរាប់អំពីសេចក្តីស្នេហាដែលទូលបង្គំបានប្រឡងប្រឡែងដោយក្តីស្រាប់ស្រាជាមួយកាកីហើយទូលព្រះបង្គំគិតថាគ្រុឌនោះវាប្រកាសជាមិនអាចទ្រាំថ្មិចភ្នែកស្រឡាញ់កាកីទៀតទេវានឹងនាំនាងត្រឡប់មកវិញដោយក្តីក្តៅក្រហាយក្នុងចិត្តមិនខានព្រះបាទប្រមទ័តញឹមចុងមាត់សម្ដែងការពេញព្រះទ័យយ៉ាងខ្លាំងហើយមានបន្ទូលថាពិតមែនហើយកន្ធន់ឯងពិតជាចេះត្រេះរិះត្រូវទំនងល្អមែនបើបានសម្រេចអញ្ចឹងមែនយើងសប្បាយរីករាយណាស់យប់ថ្ងៃកន្លងផុតទៅយ៉ាងឆាប់រហ័សដោយព្រះរាមថ្លែងសរព្រះទនកោឋិតនៅឯទិសបូព៌ាយាងមកបំភ្លឺលោកឲ្យបាត់អស់នៅភាពងងឹតអន្ធកាលដែលចូលមកបិទបាំងអស់កាលមួយយប់មកហើយតាមផ្លូវមនុស្សម្នាត្រាច់ចរទៅមកឈូឆរឥតឈប់ឈរនៅទីធ្លាសាលារៀនសិស្សានុសិស្សដំរងជួរស្រែកច្រៀងគំនាប់ទង់ជាតិនាព្រឹកព្រលឹមព្រោះហៀមថ្ងៃទី7ដែលជាថ្ងៃកំណត់លេងបាសការជាមួយព្រះបាទព្រហ្មទត្តបានចូលទៅដាស់ក្រុងគ្រុឌឲ្យងើបពីក្រឡាបន្ទំដ៏សែនងុយងោកកាកៃឋិតក្នុងរវងដៃសំដែងកលមាយាម្នាក់ម្នាក់ដើម្បីមិនឲ្យគ្រុឌសង្ស័យពីហេតុការណ៍ថ្មីថ្មីដែលកើតឡើងជុំវិញខ្លួននាងនោះឡើយនាងញញឹមរួចពោលថាព្រឹកនេះអាកាសធាតុល្អដល់ហើយគ្រុឌក៏ឆ្លើយថាឃើញអូនញញឹមបងក៏សប្បាយចិត្តណាស់ឮដូចនោះកាកៃក៏ថាអញ្ចឹងអូននឹងញញឹមឲ្យញឹកញាប់គ្រុឌក៏ថាអូនដឹងទេបងនឹកដល់ស្នាមញញឹមដែលមើលទៅស្រស់ស្អាតបែបនេះខ្លាំងដល់កម្រិតណាអញ្ចឹងបញ្ជាក់ថាដែលកន្លងមកនេះមកអូនក្រញ៉ៅណាស់មែនទេអត់ទេគ្រាន់តែមើលទៅមិនស្រស់ស្រាយប៉ុណ្ណោះកុំខ្វាយខ្វល់អីទោះជាមានអ្វីមិនសប្បាយចិត្តខ្លះមែនប៉ុន្តែការដែលបាននៅជាមួយបងគឺជាសេចក្តីសុខរបស់អូនហើយអូនស្រឡាញ់បងណាស់គ្រុឌក៏ឆ្លើយថាបងក៏ស្រឡាញ់អូនដែរមួយស្របក់ក្រោយមកគេឃើញគ្រុឌចេញមកក្រៅសែកមុនវិជាការបិទទ្វារប្រាសាទរួយក៏ស្ទុះហោះរួយក៏ស្ទុះហោះយ៉ាងលឿនទៅលើអាកាសាឆ្លងមហាសាគរឆ្ពោះសំដៅទៅនគរពិរិណសីដោយពុំមានក្តីខ្វល់ខ្វាយថាមានសត្រូវឯណាចូលយាយីរំខានចិត្តសោះឡើយមិនយូរប៉ុន្មានគ្រុឌហោះមកដល់មណ្ឌលដើមជ្រៃហើយចូលប្រាណទៅប្រែក្រឡាជាកំឡោះដូចសពសពដងហើយមនីមនីដើរចូលទៅព្រះបរមរាជវាំងព្រះបាទព្រហ្មទត្តដោយរួរន់ឃើញអ្នកកំឡោះមកដល់ព្រះមហាក្សត្រនឹកឈួលក្តៅក្នុងចិត្តយ៉ាងខ្លាំងព្រះអង្គទ្រង់ទប់ព្រះឆរតីកុំឲ្យញាប់ញ័រខ្លាំងពេកទើបទ្រង់ត្រាស់បញ្ជាឲ្យគេរៀបចំក្តារដើម្បីក្រសាលកំសាន្តជាមួយនឹងកំឡោះយើងព្រះអង្គទ្រង់ទតចំទៅកន្ធន់ឲ្យសញ្ញាប្រាប់ថាពេលវេលាល្អបានឈានចូលមកដល់ហើយគ្រុឌញញឹមសម្លឹងទៅកន្ធន់រួចបង្ហើរសម្ដីបែបចង់មាត់ចង់កថាសួស្ដីអ្នកចម្រៀងអូបាទសួស្ដីអ្នកកំឡោះគុនធនញញឹមស្ងួតឆ្លើយតបវិញបើចង់ដេញភ្លេងសូមជ្រើសរើសយកបាត់ណាដែលស្ដាប់ហើយពីរោះស្រស់ស្រាយផងបានទេគុនធនក៏តបថាពិនមួយនេះមានសម្លេងសោកសៅតើអាចដេញពីរោះបានយ៉ាងម៉េចទៅគ្រុឌក៏ឆ្លើយតបភ្លាមថាខ្លួនដេញបណ្ដាគិតរឿងសប្បាយចិត្តបណ្ដាទៅគុនធនក៏តបគិតមិនឃើញទេពេលនោះព្រះបាទប្រមទ័តញញឹមស្រស់សម្លឹងឲ្យសញ្ញាទៅគុនធនជាមួយព្រះបន្ទូលនិយាយថាអឺអញ្ចឹងគិតលេងភ្លេងបាត់ថ្មីដែលខ្លួនធ្លាប់ចេះធ្លាប់ដឹងនោះមកបានហើយគុនធនក៏តបថាក្រាបទូលអញ្ចឹងខ្ញុំដេញច្រៀងបាត់ភ្លេងឲ្យពីរោះទៅចុះ
ពេលនោះលបែងបាសការរវាងគ្រុឌនិងព្រះបាទប្រមទ័តក៏ចាប់ផ្ដើមបើកឆាកប្រកួតឯកុនធន់ក៏រៀបចំដេញពិនអមដោយបទចម្រៀងលេបខាយផ្ដើផ្ដងយ៉ាងមានន័យដូចតទៅអោះអោព្រះពាយរំភើយរំភាយផាត់ក្លិនគុន្ធារស់រូបក្លិនស្រីកាកៃស្ងួនភ្ងាបងចាំជាក់ថាក្លិនប្អូនមិញទេអោក្លិនកាកៃមិនដូចអស់ស្រីនិងស្រីអស់គេរែងតែអបអស់គុន្ធរស់វិលេបកាកៃមាសមេក្រអូបអងឯងអោក្លិនកាកៃត្រកាលកលវៃពីដោលវៃលវែងដិតដោយអង្គាកាលគ្រារៀមរែងប្រឡោមប្រឡែងប្រលឹងតូចតន់អោឋានសំពលីជាសុកឥត3ឥត3មានមុនទិលទុលតែបាត់លះលាដំបនប្អូនអើយបងគុណបងគិតដល់ស្រីប្រះ5 2ថ្ងៃបាត់ក្លិនប្អូនថ្លៃថ្ងៃនេះហេតុអ្វីពីដោក្លិនខ្លួនប្អូនស្ងួនពិសីដោយគេប៉ែតៃតូចតន់ពុំងាទើបជាប់ក្លិនមេក្លិនដិតដោយគេឈ្ងុយឈ្ងប់មហិមាអោក្លិនសំស្រីកាកៃកល្យាណនៃនៅកំព្រាត្រមោចម្នាក់ឯងគ្រុឌបានស្ដាប់គន្ធន់ស្រែកច្រៀងរៀបរាប់អំពីការដែលបានណែបនិតស្នេហាជាមួយកាកៃជាស្រីកល្យាណនៃរបស់ខ្លួនដូច្នេះប្រៀបបីដូចជាគេយកភ្លើងមកដុតចំកណ្ដាលដើមទ្រូងឲ្យពើតនៅផ្សាររោគទីបំផុតគ្មានគ្រុឌនឹកខឹងខ្លាំងណាស់តែដើម្បីការសម្ងាត់កុំឲ្យគេបានដឹងគ្រុឌខំអត់សង្កត់ចិត្តធ្វើហាក់ដូចជាមិនដឹងរឿងអ្វីតែកន្ធន់លុះមើលឃើញថាគ្រុឌកំពុងផ្ទុះកំហឹងស្ទើរវង្វេងបាត់ស្មារតីទៅហើយនោះក៏ស្រែកច្រៀងលេបខាយបន្តទៀតថាអោគន្ធន់សោតដឹងដើមគ្រុឌក្រោតរែងរឹតចាបៃផ្សំសាប់សូសៀងជ្រួចច្រៀងស្រដីថាឲ្យស្រស់ស្រីកែវកននីថាម្លេះសំនាងនឹកនាងនឹកសន្ធឹកសន្ធីផ្សាយផ្សាបើបានបងនៅថ្នមពៅឲ្យជាសោះប្អូនរងារំងាប់ចិត្តចៅស្ដាយអើយមកប្រះប្រត់វិមិត្តមាសពុំបានណែបនៅថ្នាក់ថ្នមប្តីផ្ដិតក្នុងចិត្តចង់ទៅទៀតតាមថ្នមពៅនៅឋានសំពលីក្រុងក្រុតរឹតតែខឹងខ្លាំងឡើងនៅពេលដែលស្ដាប់ឮកន្ធន់ស្រែកច្រៀងរៀលដាលដល់ទីឋានសំពលីរបស់ខ្លួនក្ដួលក្ដៅក្នុងអរាទ្រាំលែងបានក្រុតថ្មិចភ្នែកប្រមូលអារម្មណ៍សម្រួលអិរិយាបថឡើងវិញហើយសួរទៅកន្ធន់ទាំងក្ដីមួមងក្នុងចិត្តថាណែអ្នកចម្រៀងខ្លួនធ្លាប់ទៅក្រុងសំពលីឬអីកន្ធន់សើចញញឹមបន្តិចតបក្រុតវិញបែបចំអកថាបាទធ្លាប់ទៅគ្រុឌក៏សួរទៀតថាទៅយ៉ាងម៉េចក្រុងសំពលីជាឋានរបស់ស្ដេចគ្រុឌស្ថិតនៅលើភ្នំសតបរិភ័ណ្ឌឆ្ងាយសែនឆ្ងាយហើយទីនោះព័ទ្ធទៅដោយដងភ្នំដ៏ក្រាស់ឈ្មោះសតសៃតនរៈមានទ្វីប7ជាន់ខណ្ឌទៅដោយសមុទ្រមហានគរដ៏ធំធេងពេកក្រៃនៅក្នុងសមុទ្រមានទាំងមច្ឆាកុម្ភានាគកាចសាហាវពេកកន្លងបើមនុស្សសត្វធ្លាក់ចូលទៅក្នុងទឹកសមុទ្រនោះគេមិនអាចមានជីវិតរស់នៅបានទេមានតែក្រុងគ្រុឌទេដែលអាចហោះឆ្លងរំលងអស់គិរីបពតាមហាសមុទ្រទាំងនោះចូលទៅកាន់វិមានទៅនាឋានសំពលីនោះបានគុន្ធរន៍ក៏ឆ្លើយថាពិតមែនហើយមានតែគ្រុឌទេទើបទៅដល់អញ្ចឹងតើអ្នកឯងគ្រាន់តែច្រៀងតាមព្រេងនិទានឬល្បើកំណាបតាក់តែមកទេឬអីអត់ទេយើងជីកគ្រុឌទៅជីយ៉ាងម៉េចទៅមិនពិបាកទេខ្ញុំចូលសំងំជ្រោកក្នុងរោមគ្រុឌបានយ៉ាងស្រួលទៅដល់ក្រុងសំពលីពេលគ្រុឌមិននៅយើងក៏ចេញមកយើងបានជួបកាកៃហើយបានរួមរាក់ជាមួយនាងយ៉ាងសុខក្សេមក្សាន្តមកដល់ត្រង់នេះកន្ធន់លេបទឹកមាត់មួយក្អឹកសម្លឹងមើលទៅអ្នកកំឡោះដែលកំពុងតែក្រោតក្ដៅពេញសពសាច់រួចអធិប្បាយបញ្ឈឺចិត្តគ្រុឌបន្ថែមទៀតថាឱមួយអាទិត្យហើយដែលខ្ញុំបានជួបស្រីខ្ញុំថោកថ្ពាល់នាងក្លិននាងក្រអូពេញនាសាឱនាងល្អដល់ហើយខ្ញុំនឹកនាងណាស់នឹកដល់គ្រាដែលខ្ញុំថ្នាក់ថ្នមប្រឡំស្នេហ៍ខ្ញុំអោបថើបទ្រូងនាងហើយថើបថ្នមថ្នមលើបផាទាំងគូរបស់នាងរួចបង្អោតិចតិចសពទឹះទីចុះក្រោមរហូតដល់បឹងស្មៅវាលត្រែងដែលមានទឹកហូររិញរិញចុះមកដែលធ្វើឲ្យខ្ញុំវង្វេងវង្វាន់ហាក់អត់ដែតក្នុងពពកអោពេលនោះកាយដ៏ស្រទន់ល្អល្អះរបស់នាងរមូលក្រលែងចុះឡើងតិចតិចទៅតាមចង្វាក់ថើបរបស់ខ្ញុំនាងស្រវ៉ាអោបថើបខ្ញុំយ៉ាងណែនខ្ញុំអោបនាងវិញយើងទាំងពីរស្ទើរភ្លៀងភ្លឹកអស់ស្មារតីទាំងពីរនាក់មួយវិនាទីចុងក្រោយកាយយើងទាំងពីរហាក់រលាយចូលគ្នានាងក្រវីក្បាលពីម្ខាងទៅម្ខាងនាងធ្ងោតិចតិចកាយនាងខាងក្រោមក្រលែងស្ទើរបាត់លំនឹងដូចជាគេយកកំបិតមកចាក់ឆ្កៀលក្នុងបេះដូងឲ្យពើតឈឺផ្សាសពអស់អង្គប្រានគ្រុឌអង្គុយលេងបាសការក្នុងចិត្តស្រយុទ្ធស្រយងអារម្មណ៍រីមាយហោះហើរឆ្ងាយបាត់ពីខ្លួន
្រុតនឹកខឹងណាស់ស្ដាយផងនឹកស្ដាយក្លិនខ្លួនស្រីដែលក្រអូបជាប់នាសានឹកស្ដាយចិត្តដែលស្រឡាញ់នាងយ៉ាងពេញអរាក្រុតនឹកខឹងព្រោះខ្លួនឯងខ្លៅទៅចាញ់កលគេទៅតាមលួចស្នេហាជាមួយប្រពន្ធហើយគេយកមកចំអកបញ្ឈឺចិត្តខ្លួនឯងទៀតក្រុតនឹកក្នុងចិត្តថានេះហើយការប្រមាថការផិតក្បត់គ្នាព្រោះមនុស្សយើងចេះតែពលចេះតែស្រវឹងសេចក្តីសប្បាយហើយខំស្ទុះស្ទាស្វែងរករបស់ស្នងរបស់ត្រូវការយកមកបំរើចំណង់ខ្លួនម្នាក់ៗដោយមិនខ្ចីរវល់ដល់សេចក្តីទុកព្រួយខុសខាតរបស់អ្នកដទៃគ្មានគំនិតព្រមវិហារគ្មានសច្ចៈគ្មានសម្បញ្ញៈនៃមនុស្សជាតិនោះចំណងរបស់គេវារិតតែគ្មានចេះចប់គ្មានចេះល្មមទីបំផុតអ្នកបំរើសេចក្តីសប្បាយគឺតណ្ហារបស់ខ្លួនវាមិនត្រឹមតែសប្បាយខ្លួនឯងភ្លេចទុកព្រួយអ្នកដតីប៉ុណ្ណោះទេគឺវាបញ្ជីឲ្យប្រព្រឹត្តនៅទង្វើជិះជាន់បៀតបៀនអ្នកដតីដើម្បីសេចក្តីសប្បាយរបស់ខ្លួនទៀតផងអោអញនេះមិនគួរមកបាត់បង់គេបាត់បង់មិត្តសម្លាញ់ព្រោះតែស្រីនេះសោះតាមទ្រឹស្ដីរបស់ព្រះអំពើផិតក្បត់លួចលាក់សហាយស្មន់គ្នាជាបាបធម្មយ៉ាងដែលជន់អ្នកប្រព្រឹត្តធ្លាក់នរោឡើងដើមរកាដែកនិរិយបាលនរោត្រូវយមបាលកັບចាក់ដោតឆ្កែខំថ្មាត់ចោះសោយសោកវេទនាឈឺចុកចាប់យ៉ាងទីរុនអោស្រីទាំងអស់ជាភេទអបលៈអាក្រក់រោគ្មានភេទមោហៈនេះគឺជាភេទស្រីស្រាវស្រាលនឹងកាមរាគៈចិត្តមិនធ្ងន់មិនចេះអត់មិនស្គាល់ខុសត្រូវអាក្រក់ល្អស្រីឃ្លាននឹងកាមគុណឃ្លានឃ្លានឃ្លានណាស់ឃ្លានរហូតទៅក្បត់អោមិនមែនទេរឿងរបស់មនុស្សមានផិតមានក្បត់គ្នាជារឿងធម្មតាក្រុតក៏ប្រមូលអារម្មណ៍ឲ្យថិតនៅនឹងនោនិយាយទៅកាន់កុនធនថាអឺអ្នកចម្រៀងអ្នកមានប្រាជ្ញាវៃឆ្លាតណាស់ថែមទាំងចេះផ្សំសូរសៀងដោយបត់កំណាបយ៉ាងពិរោះជក់ចិត្តទៀតផងថាតែប៉ុណ្ណោះក្រុតក៏ថ្វាយបង្គំលាព្រះមហាក្សត្រត្រឡប់ទៅលំនៅឋានវិញដោយសេចក្តីសោកសៅក្តៅចិត្តយ៉ាងក្រៃលែងរោសៀលជ្រាលជ្រេព្រះសូរិយាបន់ទៀបខ្លួនកងជើងមេឃនៅឯមាត់ព្រៃពពកពណ៌មាសនៅត្រង់នោះបន្តិចត្រង់នេះបន្តិចចែងចាំងនឹងពន្លឺព្រះសូរិយាហៀបអស់ដងកត់ឃើញដូចអណ្ដាតភ្លើងកំពុងឆាបឆេះត្រង់នេះម្ដុំត្រង់នោះម្ដុំនៅឯនីឆ្ងាយមេឃស្រកានាគមេឃស្រកានាគសំដែងអំពីទុកកង្វល់ខ្វល់ខ្វាយនៅពេលដែលទ្វីបលោកនឹងត្រូវឆេះកលគឺនៅពេលនោះហើយដែលសត្វលោកគ្រប់រូបត្រូវរលត់ខណ្ឌរលីរូបផុតចាកអស់ទុកទាំងពួងនៅក្បែរមាត់ព្រៃនៅមានក្រុតដែលកំពុងកើតទុកសោកសៅក្រៅក្រោតដោយភ្លើងអាគីឋាននរោដុតឆេះក្នុងអរាបានដើរមកដល់ដើមជ្រៃដ៏មានបែកមេសាខាត្រឈឹងត្រឆៃហើយសែកមុនប្រែក្រឡាជាក្រុតវិញស្ទុះហោះឆ្លងគិរីបបតាតាមមហាសាគរត្រឡប់ទៅកាន់ក្រុងសំពលីទាំងក្តីមងសៅក្នុងចិត្តរកអ្វីប្រៀបផ្ទឹមពុំបានទៅដល់ក្រុងសំពលីក្រុតបើកទ្វារប្រាសាទហើយចូលទៅកាកេចេញមកទទួលរយៈអោបគៀទៅគង់លើអាសនៈដោយក្តីរីករាយនាងញញឹមនិយាយទៅកាន់ក្រុតថាអូនរងចាំបងតាំងពីក្បាលប្រលប់មកម្លេះក្រុតសំដែងទឹកមុខមុំស្ងៀមមួយសន្ទុះទើបតបថាកុំចាំបងអីយប់នេះព្រះច័ន្ទស្អាតខ្លាំងណាស់នាងកាកេនិយាយជីវិតមនុស្សដូចព្រះអាទិត្យអញ្ចឹងថ្ងៃនេះលិចថ្ងៃស្អែកក៏រះឡើងវិញក្រុតតបព្រះពោអូនបិទភ្នែកឲ្យលក់តែមិនលក់សោះសូម្បីមួយនាទីហេតុអ្វីក៏មិនលក់ក្រុតក៏សួរខ្ញុំម្ចាស់ខ្លាចខ្លាចអីទៅខ្លាចម្ចាស់បងឃើញអ្នកផ្សេងល្អជាងអូនស្រឡាញ់អ្នកផ្សេងខ្លាំងជាងខ្ញុំម្ចាស់ក្រុតខំថ្មិញនិងខ្នាញ់សម្ដីមាយារបស់កាកៃជាខ្លាំងសង្កត់ចិត្តនិយាយដោយស្រួលបន្តទៀតថាថ្ងៃនេះបងចុករយពេញទាំងខ្លួនហើយច្របាច់ឲ្យបងបានទេបានព្រះពោបន្តោងពេជ្រមួយនេះស្អាតដល់ហើយក្រុតពោលដោយយកដៃអង្អែលបន្តោងពេជ្រនៅលើកកាកៃគឺម្ចាស់បងប្រទានឲ្យខ្ញុំម្ចាស់តាំងពីថ្ងៃដល់នោះអីតែខ្ញុំម្ចាស់នៅតែរងចាំថាម្ចាស់បងនឹងធ្វើឲ្យខ្ញុំម្ចាស់ទៀតខ្ញុំម្ចាស់កំពុងតែរងចាំ22រាត្រីហើយតាំងពីអូនមកនៅទីនេះអូនមិនបានជួបអ្នកណិតនឹងនរណាម្នាក់ទេឬអីកាកៃធ្លាក់ទឹកមុខស្រីវក្នុងពោះខ្ញាក់ខ្ញាក់ធ្វើជាញញឹមឆ្លើយតបវិញថាព្រះពោអត់ទេកុហកគ្រុតគំហកយ៉ាងតានតឹងមិនព្រះអង្គសួរខ្ញុំម្ចាស់យ៉ាងដូចនេះពេលព្រះអង្គមិននៅតើមាននរណាអាចទម្លាយទ្វារប្រាសាទចូលមកបានខ្ញុំម្ចាស់នៅម្នាក់ឯងមិនដែលឃើញមាននរណាចូលមកទេកុហកកុហកខ្លាំងណាស់ស្រីថោកទាបមែនព្រះអង្គនិយាយពីរឿងអ្វីនាងបានធ្វើអ្វីខ្លះជាមួយអ្នកណាពេលយើងមិននៅនោះដឹងខ្លួនឯងហើយយើងស្រឡាញ់ថ្នាក់ថ្នមនាងអស់ពីចិត្តពីកាយមិនដែលនឹកគិតថានាងមានចិត្តអប្រិយទុរយោស្រីឃ្លានប្រុសឃ្លានរហូតហ៊ានក្បត់ផិតមានសហាយមិនដែលចេះចិនណាយស្កប់ស្កល់នឹងតណ្ហាឲ្យនាងមានតណ្ហាក្រាស់អ្វីម្ល៉េះក្រាស់មិនចេះឆ្អែតអូនមិនដឹងអីអូនមិនដឹងអីទាំងអស់ស្រីថោកទាបឯងគង់នៅនឹកស្ដាយកន្ធន់ណាស់ឬអីឯងវង្វេងឯងអាក្រក់ណាស់យើងឧស្សាហ៍ស្រឡាញ់ថ្នាក់ថ្នមឯងរហូតមកខ្មោចកំណាចមួយណាជំរុញចិត្តនាងឲ្យធ្វើរឿងបែបនេះ
ឯងមិនមែនជាមនុស្សទេស្រីកំរក់ឮឈ្មោះគុណធនកាកៃធ្លាក់ថ្លាមក្តុកស្លុតស្មារតីញាប់ញ័រខ្លួនចំប្រប់តែខំពង្រឹងអារម្មណ៍ញញឹមទាំងនិយាយថានេះខ្ញុំម្ចាស់ចម្លែកអ្វីម្ល៉េះទេព្រះអង្គទៅស្ដាប់រឿងអាស្រូវនេះពីអ្នកណាហើយជឿជាក់គេជាងជឿជាក់លើខ្ញុំម្ចាស់ដូច្នេះខ្ញុំម្ចាស់មានចិត្តស្មោះស្ម័គ្រចំពោះព្រះអង្គឥតងាករេម្យ៉ាងវិញមួយទៀតក្រុងសំពលីនេះនៅឆ្ងាយផុតជើងមេឃខណ្ឌដោយមហាសាគរគិរីបុបតាមនុស្សឯណាអាចធ្វើដំណើរមកដល់ទីនេះបានហើយបើបានមកដល់ហើយបើទោះជាទេវតាអិនព្រមឯណាក៏មិនអាចបើកទ្វារប្រាសាទដែលបិទចងដោយមន្តអាគមរបស់ព្រះអង្គបានដែរស្រីគំរក់អញដឹងអស់ហើយស្រីពីលអប្រៃយ៉ាងនាងនេះគន្ធន់វាបានជ្រៀងដេញចាប៉ីរៀបរាប់ថាវាបានមកដល់ទីនេះហើយវាបានរួមរះស្នេហាយ៉ាងមានសេចក្តីសុខជាមួយនាងអស់រយៈពេល7ថ្ងៃវាជ្រៀងឌឺដងរៀបរាប់អំពីសេចក្តីស្នេហាផ្អែមត្រជាក់ដែលវាបានអោបប្រឡំប្រឡែងជាមួយនាងវាមានសេចក្តីសុខដ៏សែនសុខព្រោះនាងបានសម្ដែងស្នេហាតបទៅវាវិញយ៉ាងប៉ិនប្រសប់នាងជាស្រីចើកចើកស្រាប់ស្រាលទៅរកប្រុសមិនឆ្អែតឆ្អន់ផ្លាស់ប្ដូរប្រុសមួយហើយមួយទៀតមិនដែលចំណាយប្រៀបដូចជាទន្លេជលធីដែលពុំចេះពេញដោយទឹកនាងមានរូបល្អល្អមែនល្អតែរូបនាងមានក្លិនក្រអូបពីដាវក្រអូបតែក្លិនតែចិត្តនាងអាក្រក់ណាស់អាក្រក់ដូចខ្មោចព្រៃបិសាចស្រីក្លៀនអាហារតែនាងស្រីក្លៀនតណ្ហាចិត្តនាងស្អុយណាស់ស្អុយដូចខ្មោចអសភៈរលេះរលួយស្អុយព្រោះចិត្តនាងប្រែប្រួលទៅតាមភ្លើងរិគៈឆាប់ឆេះមិនរលត់អញឈប់ស្រឡាញ់នាងទៀតហើយព្រោះនាងស្រឡាញ់អ្នកដតីមិនអីទេស្រឡាញ់ចុះរួមរះនឹងគេចុះដើម្បីបំពេញតណ្ហានាងដែលមិនទាន់គ្រប់គ្រាន់អញនឹងជូននាងត្រឡប់ទៅវិញត្រឡប់ក្នុងរាត្រីនេះកាកៃខ្សឹកខ្សួលអូលណែនពេញអរាទឹកនេត្រាជាច្រើនដំណក់ប្រណាំងប្រជែងគ្នារត់ចេញពីនេត្រាទាំងគូដ៏ស្រទន់របស់នាងឥតឈប់ឈរផែនផ្ពាល់ដ៏ក្រពុំរលោងរបស់នាងជោគជាំទៅដោយជលនេតកាកៃងាកមុខចេញនាងដឹងថាក្រត់អស់ក្តីមេត្តាមកលើនាងទៀតហើយនាងថ្មិចភ្នែកពោលថាហេតុអីព្រះអង្គមិនយល់ពីអារម្មណ៍របស់ខ្ញុំម្ចាស់ខ្លះផងព្រះអង្គស្ដាប់ជឿគេតែម្ខាងពលរួចនាងចូលអបក្រុតយ៉ាងទន់ភ្លន់ក្រុតក៏ប្រលះដៃនាងហើយបែរមុខចេញក្នុងខ្សែភ្នែកខ្ញុំនាងគឺជាស្រីអស់គេខ្មាស់ឆក់ឱកាសនាងក្រវីក្បាលសម្ដែងទឹកមុខស្រពោនស្រក់ទឹកភ្នែកសម្លឹងបរោះយ៉ាងស្រងូតស្រងាត់ខ្ញុំម្ចាស់ព្រមទទួលស្គាល់ថាខ្ញុំម្ចាស់ឥតគេខ្មាស់ព្រមស្រឡាញ់រត់តាមព្រះអង្គមកហើយព្រះអង្គប្រៀបដូចជាឪពុកព្រះមកប្រោះណែឈប់រៀបរាប់ភ្លាមទៅខ្ញុំទ្រាំនឹងនាងនេះមិនបានទេនាងក៏តបថាព្រះអង្គបីខ្ញុំរត់មកពោលថាស្រឡាញ់ខ្ញុំម្ចាស់ណាព្រះអង្គគ្មានសច្ចៈគ្មានបេះដូងកុំនិយាយពីវាទៀតបានទេកាកៃកាកៃដឹងទេថាខ្ញុំមិនបានខឹងអ្វីឡើយខ្ញុំក៏មិនបន្ទោសកាកៃបន្តិចទេគឺខ្ញុំទៅវិញទេដែលត្រូវសុំទោសនាងខ្ញុំទៅវិញទេដែលអូកាកៃមកពាក់ព័ន្ធជាមួយរឿងឈ្លោះឈួរទាំងអស់នេះកាកៃញញឹមទាំងទឹកភ្នែកត្រសល់ក្បាលចូលទៅក្នុងទ្រូងក្រុតអោបដែលក្តីស្រឡាញ់ពិតមែនឬម្ចាស់បងម្ចាស់បងឈប់ខឹងនឹងខ្ញុំហើយមែនទេខ្ញុំសប្បាយចិត្តណាស់ម្ចាស់បងអាខ្ញុំសន្យានេះតទៅនេះខ្ញុំមិនធ្វើឲ្យម្ចាស់បងខូចចិត្តខ្ញុំម្ចាស់នឹងស្មោះត្រង់ហើយនឹងមានស្វាមីភក្តីជាមួយម្ចាស់បងរហូតទៅការកៃអូនវាមិនចាំបាច់ទៀតទេនេះខ្ញុំគិតថាដល់ពេលហើយដែលអូនត្រូវទៅត្រឡប់ទៅនៅផ្ទះហើយមានជីវិតជារបស់ខ្លួនឯងថាមិននឹងម្ចាស់បងកាកៃតបអូនមិនគួរនៅក្រុងសំពលីនេះទៀតទេអូនត្រូវត្រឡប់ទៅនៅជាមួយព្រះមហាក្សត្រនគរពារាណសីវិញខ្ញុំនឹងពោនាងទៅក្នុងរាត្រីនេះអូនមិនត្រូវធ្វើឲ្យព្រះបាទព្រហ្មទត្តពិបាកទៀតទេអូនដឹងទេតែខ្ញុំស្រឡាញ់ព្រះអង្គគ្រុឌក៏តបថាសូមអង្វរចុះកាកៃអូនកុំប្រាក្តីស្រឡាញ់មកអាងមកនិយាយបានទេវាគ្មានពិតប្រាកដស្រាប់ហើយសូមឲ្យសំណាល់ល្អណាអូនលាសិនហើយពោលចប់គ្រុឌលើកាកៃ3ហោះទៅលើអាកាសឆ្លងគិរីបុបតាមហាសាគរទៅកាន់នគរពារាណសីភ្លាមមកដល់គ្រុឌបានដាក់នាងកាកៃចោះនៅមុខទីលានព្រះបរមរាជវាំងព្រឹកព្រៀងព្រះសូរិយាបញ្ចេញរស្មីយ៉ាងត្រចះត្រចង់មកលើទ្វីបលោកនៅលើដងផ្លូវយានយន្តធំៗស្រាយគំហករោម៉ាស៊ីនហុយផ្សែងខ្មៅបើកបរចេញទៅយ៉ាងរុះរាន់មនុស្សម្នាត្រចរទៅមកមោមាញឹកក្នុងកិច្ចការប្រកបរបរចិញ្ចឹមជីវិតយ៉ាងអ៊ូអរក្នុងព្រះបរមរាជវាំងព្រះបាទព្រហ្មទត្តទ្រង់តើនក្រោកចេញពីក្រឡាបន្ទំទ្រង់ជម្រះព្រះកាយរួចលាបដោយគ្រឿងគុន្ធរសក្រអូពីដោទ្រង់គ្រឿងអលង្ការប្រកបដោយព្រះខន្ធរាជដ៏ស្រស់សង្ហារួចទ្រង់យាងតូតសួនឧទ្យាននាព្រឹកព្រលឹមដ៏មានផ្ការីកស្រស់ប្រងព្រាតព្រះអង្គទ្រង់យាងពីគុំផ្កាមួយទៅគុំផ្កាមួយប្រកបដោយមនោសញ្ចេតនាសប្បាយរីករាយក្នុងព្រះចរតីជាក្រៃពេកព្រះអង្គទ្រង់ទុចង៉ក់ឈោថ្មឹងដូចឡានកៀងម៉ាស៊ីនមួយវិនាទីកន្លងផុតទៅព្រះអង្គទ្រង់ខ្សឹកខ្សួលព្រះរាជចរតីខ្សឹបខ្សឹបថាកាកៃកាកៃ
ក្រឡេកឃើញការកៃភ្លាមព្រះបាទប្រមត្តទ្រង់ពិរោធក្រេវក្រោធស្ទើរទប់អង្គកាយពុំបានបុប្ផារីកប្រងព្រាតទាំងឡាយនៅក្នុងសួនក្លាយទៅជាវត្ថុដ៏អាក្រក់អាប់អួរស្អុះស្អាប់ជាក្រៃពេកផ្កាដែលកំពុងរីកក្រពុំចំពោះព្រះភ័ក្រព្រះអង្គជាផ្កាដែលរីកបង្ហាញចំពោះហ្វូងជុំជុនជាផ្កាសាធារណៈនោណាមើលក៏បានថើបក៏បានដោយផ្កាកនិកាកាកៃដែលធ្លាប់តែរីកក្នុងឌួងហរតីរបស់ព្រះអង្គដែរដូច្នេះព្រះអង្គមើលឃើញផ្កាដែលកំពុងរីកស្រស់ទាំងអស់នោះជាផ្កាសត្រូវជាវត្ថុបោកបញ្ឆោតជាវត្ថុដែលប្រឡំអារម្មណ៍ឲ្យឈួតវង្វេងព្រះមហាក្សត្រទ្រង់បែបផ្កាមួយទងហើយមួយទងទៀតមកក្រញិចក្រញីឆ្លីខ្ទេចខ្ទីរួចក្រវត្តចោលទៅដីដោយស្អប់ខ្ពើមបំផុតក្នុងវិនាទីនោះអារម្មណ៍របស់ព្រះមហាក្សត្រហាក់អត់ដែលទៅឆ្ងាយបាត់ព្រះអង្គនឹកថាអូនកាកៃមាសបងអើយពេលដែលអូនបានទៅនៅឯឋានសួគ៌សុខបងគិតថាអូនបានសុខឈប់ត្រឡប់មកវិញហើយបងនឹករលឹកដល់អូនណាស់មើលផ្លូវទន្ទឹងចាំអូនគ្រប់ពេលវេលាអោអូនសំឡាញ់អូនមកដល់ហើយឬអីម្ដេចក៏អូនទៅសញ្ជប់សញ្ជឹងម្នាក់ឯងក្នុងសួនយ៉ាងនេះឡើងមកលើប្រាសាទមកអូនឡើងមករកបងបងមានប្រុស២បីនាក់ទៀតទុកឲ្យអូនអោបថើបតាមចិត្តអូនធ្លាប់ថើបបងថើបក្រុតថើបកន្ធន់តែនៅតែមិនទាន់អស់ចិត្តនៅឡើយអូនចង់បានប៉ុន្មានទៀតបងឲ្យអូនបានកាកៃភ័យញាប់ញ័រពេញអស់សពរាងកាយនេត្រារបស់នាងជោជន់ទៅដោយជលនេត្រស្រាលស្មើកធីងធងស្ទើរគ្មានលំនឹងអារម្មណ៍របស់នាងហាក់កៀងឈប់ដើរគំនិតរបស់នាងហាក់សុញទុញទុលមិនដឹងជាគិតយ៉ាងណាទៅណាឆ្លើយយ៉ាងណាចំពោះហេតុការផ្ទុំទួនអាក្រក់អាក្រក់ដែលកើតឡើងចំពោះនាងយ៉ាងនេះទេនាងមិនព្រមចុះចាញ់ទេនាងហ៊ានប្រព្រឹត្តនាងត្រូវតែហ៊ានទទួលកាកៃខំប្រមូលគំនិតជាថ្មីហើយលុតជង្គង់លើកដៃប្រណម្យក្រាបបង្គំចំពោះមុខព្រះមហាក្សត្រដែលភ្ញាក់អារម្មណ៍ព្រឺតឡើងវិញនាងកាកៃនាងកាកៃនាងត្រឡប់មកវិញធ្វើអីចេញទៅស្រីពុះពលចេញទៅចេញទៅនាងកាកៃមិនមាត់មិនកអ្វីនោះទេនាងកាកៃមិនមាត់មិនកអ្វីច្រើននោះទេព្រះមហាក្សត្រក៏តបបន្តថាខ្ញុំប្រាប់ម្ដងទៀតខ្ញុំប្រាប់ឲ្យនាងចេញទៅមិនអញ្ចឹងស្ដាប់មិនឮទេឬអីព្រះមហាក្សត្រស្រែកបញ្ជាលើកដៃចង្អុលដោយមិនបានងើបមុខមើលកាកៃឡើយកាកៃដែលក្រាបដូចគល់ឈើមួយដុំងើបមកពោលមួយមួយបន្តទៀតថាព្រះពលខ្ញុំម្ចាស់បានលឺហើយហើយនរណាប្រាប់ថាខ្ញុំម្ចាស់មិនទៅនោះខ្ញុំម្ចាស់នឹងនៅគឺលោកគ្រាព្រះអង្គស្ដាប់ខ្ញុំម្ចាស់ហើយបានស្ងប់សុខក្នុងចិត្តសិនខ្ញុំម្ចាស់ដឹងហើយគ្រប់គ្នាក៏ដឹងថាព្រះអង្គខូចចិត្តរហូតដល់កម្រិតណានៅពេលក្រុតបានធ្វើឲ្យមានខ្យល់ព្យុះភ្លៀងហើយចូលទៅចាប់ទូលព្រះបង្គំខ្ញុំម្ចាស់ពីក្នុងសំណាក់តើមាននរណាទៅអាចជួយខ្ញុំម្ចាស់បានខ្ញុំម្ចាស់ខំរើបំរាស់ក្តិចខ្ញាំខំស្រែកជេរឌៀលគ្រុតគ្រប់បែបយ៉ាងតែគ្រុតមិនព្រមលែងទេគ្រុតខាំងខ្ញុំម្ចាស់នៅសំពលីក្នុងប្រាសាទចងទ្វារដោយមុនវិជាការខ្ញុំម្ចាស់ជាស្ត្រីធម្មតាម្នាក់មានកម្លាំងអវ័យមានរិទ្ធឯណាតទល់នឹងគ្រុតបានខ្ញុំម្ចាស់បានសច្ចាក្នុងចិត្តគិតថាសុខចិត្តខ្សែជីវិតមិនឲ្យគ្រុតបៀតបៀនកាយបានឡើយខ្ញុំម្ចាស់ត្រេកអរដូចបានឡើងឋានសួគ៌គិតថាជាសំណាងល្អពីក្រៃព្រោះបានឃើញគន្ធន់ទៅដល់ក្រុងសំពេលីគន្ធន់បាននិយាយប្រាប់ខ្ញុំម្ចាស់ថាតាំងពីបាត់រូបខ្ញុំម្ចាស់ទៅព្រះអង្គទ្រង់កាត់ទុកសោកសង្រេងគ្រប់ទិវារត្រីពុំសบายឡើយពេលនោះខ្ញុំម្ចាស់នឹករលឹកនឹករំភើបក្នុងចិត្តញាប់ញ័រអស់អង្គប្រាណរហូតដល់សន្លប់បាត់ស្មារតីទៀតផងពាក្យដសាររបស់កាកៃធ្វើឲ្យព្រះបាទប្រមត្តរឹតតែឈួលឆេះក្តៅនៅក្នុងវិយោគជាច្រើនប្រការយើងជាស្ដេចសោយរាជសម្បត្តិគ្រប់គ្រងរាជពេញនគរយើងមិនខ្វះទេចំពោះស្រីដែលសម្រាប់ចម្លងរាគៈតណ្ហារបស់យើងយើងចង់បានប៉ុន្មានក៏បានដែរល្អដូចម្ដេចក៏បានកាលអូននៅនឹងបងអូនមានប្រុសតែម្នាក់គឺបងធ្វើឲ្យអូនមិនស្កប់ស្កល់សូមអូនកុំព្រួយបងមិនយកទោសពីអូនទេអូនទៅចុះទៅប្រឡងប្រឡែងនឹងប្រុសឲ្យស្កប់ស្កល់អូនចង់ជ្រើសរើសយកមួយណាក៏បានពេលណាក៏បានដែរទាំងថ្ងៃទាំងយប់គ្រប់ពេលដែលតណ្ហាអូនចង់តណ្ហាអូនស្រេកឃ្លានចំណែកបងសូមលាសូមកុំឲ្យបងជួបប្រទះស្រីផិតស្រីក្បត់មិនចេះស្កប់ស្ដួយអូននេះទៀតព្រះអាទិត្យរះខ្ពស់ផុតចង់ប្រឹក្សាទាំងឡាយព្រះមហាក្សត្រទ្រង់ត្រាបញ្ជាឲ្យបណ្ដាអាមាត្យរៀបចំពងពាយបានជាស្រេចហើយទ្រង់បញ្ជាឲ្យគេនាំទៅកាន់កំពង់ដាក់នាងកាកៃជីរួចរុញឲ្យបណ្ដាតចេញទៅក្បូនពងពីរបស់កាកៃអណ្ដែតទៅតាមខ្យល់សមុទ្រសន្សឹមសន្សឹមគ្មានទីទៅគ្មានទីឈប់នៅលើពងពីកាកៃអង្គុយបត់ដៃប្រណម្យថ្វាយបង្គំព្រះនាងយំខ្សឹកខ្សួលអួលអាក់នឹកស្ដាយគ្រប់បែបគ្រប់យ៉ាងស្ដាយគេឈ្មោះស
ដាយកិត្តិយសស្ដាយតេនសយនីដែលធ្លាប់សុខសប្បាយស្ដាយដូរតន្ត្រីដែលធ្លាប់ស្ដាប់យ៉ាងពីរោះស្ដាយប្រាងប្រាសាទដ៏ល្អប្រណិតមិនគួរកម្មអ្វីមកជិះលើពងពាយកណ្ដាលសមុទ្រគ្មានកោះគ្មានត្រើយគួរឲ្យកណ្ដោយកណ្ដែងក្រៃពេកពងចេះតែអណ្ដែតទៅអារម្មណ៍របស់កាកីចេះតែអណ្ដែតទៅដែរនាងនឹកដល់កាលគ្រាដំបូងដែលនាងបានជួបព្រះបាទព្រហ្មទត្តឱកាលនោះព្រះអង្គទ្រង់ចូលទៅនមស្ការចំពោះព្រះឥសីហើយខ្ញុំមានកំណើតក្នុងផ្កាកានិកាដែលមានក្លិនក្រអូបលើអស់ផ្កាផងទាំងពួងហើយខ្ញុំមានក្លិនក្រអូបលើអស់ផ្កាផងទាំងឡាយពេលនោះលោកតាឥសីមានចិត្តសន្តោសប្រោប្រណីយកខ្ញុំចេញពីផ្កាហើយដាក់ឈ្មោះខ្ញុំថាកាកីព្រះអង្គសព្វព្រះចារតីនឹងកាកីខ្ញុំណាស់តាឥសីក៏ប្រទានខ្ញុំឲ្យទៅព្រះអង្គព្រះអង្គក៏ស្រឡាញ់ថ្នាក់ថ្នមខ្ញុំណាស់ខ្ញុំក៏ស្រឡាញ់ថ្នាក់ថ្នមព្រះអង្គដោយព្រះអង្គស្រឡាញ់ខ្ញុំដែរព្រះអង្គបាននាំខ្ញុំទៅឯព្រះនគរហើយបានអភិសេកខ្ញុំជាមហេសីឱឥឡូវម្តេចក៏ព្រះអង្គប្រែប្រួលអស់ប្រែប្រួលគ្មានអាណិតមេត្តាដល់ខ្ញុំម្ចាស់ជាស្រីឡើយព្រះអង្គភ្លេចអស់ហើយភ្លេចគ្រាស្រឡាញ់គ្រាថ្នមគ្រារួមរៈដល់សានសុខព្រះអង្គភ្លេចទាំងបណ្ដាំលោកតាឥសីទួខ្ញុំខុសឆ្គងគួជូនទួខ្ញុំខុសឆ្គងគួជូនខ្ញុំត្រឡប់ទៅតាឥសីវិញយុបយុនកាន់តែជ្រៅខ្យល់សមុទ្របក់មកប៉ះរាងកាយធ្វើឲ្យនាងត្រជាក់រងាជាក្រៃពេកនៅលើមេឃវងតារាប្រងព្រាតពេញផ្ទៃអាកាសដូចជាពន្លឺចង្កៀងអគិសនីកំពុងបំភ្លឺនៃទីក្រុងដ៏ធំធេងមួយនៅចំលំហអាកាសព្រះច័ន្ទមួយដួងមូលក្រឡង់បញ្ចេញពន្លឺដ៏ស្រទន់បំភ្លឺមកលើផ្ទៃសមុទ្រដ៏ធំល្វឹងល្វើយឲ្យឋិតនៅក្នុងភាពស្ទងស្ទងគ្រប់ច្រកល្ហកស្រមោលក្បូនពងពាយអណ្ដែតសន្សឹមលឿនឬយឺតទៅតាមកម្លាំងបក់នៃវាយោសមុទ្រនៅលើក្បូនកាកីយំខ្សឹកខ្សួលខ្សោះអស់ទឹកនេត្រាអារម្មណ៍ហោះហើរចេញទៅបាត់ទៅប្រឡំរួមរៈស្នេហាយ៉ាងខ្លាំងនឹងព្រះបាទព្រហ្មទត្តខ្យល់សមុទ្របោកបក់កាន់តែខ្លាំងឡើងខ្លាំងឡើងក្បូនពងពាយរសាត់ក្លែងក្លងលឿនស្លេវដោយផង់ធូលីត្រូវខ្យល់បក់ព្យុះសមុទ្របានបង្កើនល្បឿនកាន់តែខ្លាំងក្បូនកាន់តែក្លែងក្លងក្លែងក្លងរហូតទៅលោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីបាទរឿងកាកីក៏បានឈានចូលមកដល់នាទីបញ្ចប់ទៅហើយវែងអើយសែនវែងបាទខ្ញុំអរលោកស្អកក៏ឲ្យប្រិយមិត្តបាទអស់ទឹកលឹងមិនចេះតិចបាទអរគុណច្រើនចំពោះការតាមដានស្ដាប់របស់លោកអ្នកនាងតាំងពីចំណុចចាប់ផ្ដើមនៅក្នុងវីដេអូសេរីមួយនេះរហូតដល់ចំណុចបញ្ចប់សង្ឃឹមថាលោកអ្នកនាងនឹងចូលចិត្តនៅសេរីមួយនេះហើយប្រសិនបើលោកអ្នកចូលចិត្តហើយជាប្រិយមិត្តថ្មីចង់ទទួលបាននៅវីដេអូរឿងជាបន្តទៀតលោកអ្នកអាចចុច Subscribe ហើយលោកអ្នកចុចសញ្ញាកណ្ដឹងទៅដើម្បីអាចមើលវីដេអូរបស់ខ្ញុំបានមុនគេហើយប្រសិនបើលោកអ្នកចូលចិត្តក៏អាចចុច Like បាទឬក៏ Comment ដើម្បីបញ្ចេញជាមតិយោបល់ហើយប្រសិនបើអាចលោកអ្នកក៏អាចចុច Share ដើម្បីចែករំលែករឿងទាំងនេះទៅកាន់ប្រិយមិត្តដទៃទៀតផងដែរសង្ឃឹមថាជួបលោកលានក្នុងវីដេអូក្រោយៗជាបន្តទៀតខណៈនេះខ្ញុំបានសូមអរគុណនិងសូមគោរពលាជូនពរប្រិយមិត្តលោកលានឲ្យជួបប្រទះទាំងនឹងសេចក្តីសុខនិងសុខសុវត្ថិភាពគ្រប់ពេលវេលានិងគ្រប់ទីកន្លែង